បកគលកពងពោះទាំងឡាយដែលមានធម៌ពលជំរុញមកជាច្រើនផ្នែកជួយឲ្យគេមានធម៌ពលខ្លាំងខ្លាសម្រាប់ធ្វើកិច្ចការធំធំទាំងនោះបានធម៌ពលទាំងនោះមានជាអားដូចជាក្តីស្រឡាញ់ក្តីប្រាថ្នាទ្រព្យសម្បត្តិកិត្តិយសអំណាចជាដើមហើយមានធម៌ពលម្យ៉ាងទៀតដែលយើងស្ទើរតែមិននឹកស្មានដល់ការជឿចាត់ជាដើមហេតុម្យ៉ាងក្នុងការជំរុញកម្លាំងចិត្តជីវិតមនុស្សម្នាក់ម្នាក់ តែជួបនឹងរឿងដែលធ្វើឲ្យខ្លួនត្រូវមុំមើលសើ្មងជាប្រចាំនេះគឺជាជីវិតដរាបណាអ្នកកើតជាមនុស្សអ្នកមិនអាយកិច្ចផុតពីមនុស្សទាំងអស់នោះបានឡើយប៉ុន្តែកត្តាសំខាន់ដែលធ្វើឲ្យជីវិតមនុស្សម្នាក់ខុសពីមនុស្សម្នាក់ទៀតគឺអាស្រ័យទៅលើថាតើយើងអាចបម្លែងកម្លាំងសម្ពាធដែលសម្គត់លើយើងឲ្យคล้ายទៅជាធមពលដែលមានប្រយោជន៍ឬប្រើវាទៅខាងផ្លូវបំផ្លាញឬដូចជាព្រេងសាំងដូច្នោះដែរ បើយើងយកវាទៅដុតតែសំបែងដុតមនុស្សមនីនោះវាគឺជាគុណវិបត្តិតែបើយើងយកវាមកប្រើចាក់ម៉ាស៊ីនកិនស្រូវចាក់ម៉ូតូឡានវានឹងផ្ដល់ជាគុណសម្បត្តិយ៉ាងណាមិញការជិះចាក់ឬកំហឹងក៏ជាប្រភពធម៌ពលដែលមិនខុសពីប្រេងសាំងនោះដែរបើយើងយកកំហឹងទល់នឹងកំហល់ អរឺបើយើងអាងតែឆ្លោះប្រកាយដល់កម្លាំងបាយមិនថាតើយើងឈ្នះឬចាញ់ឬក៏ទៅជាយ៉ាងណានោះគឺមានន័យថាយើងប្រើវិធីដិតបំផ្លាញប៉ុន្តែបើយើងយកការជឿចាប់ឬកំハងមកប្រើជាធម៌មពុលឲ្យដូចជាកិ ਲਾ ដែលខំប្រឹងដណ្ដើមយកឈ្នះវានឹងខ្លាយទៅជាធម៌មពុលដែលមានប្រយោជន៍សម្រាប់យើងទៅវិញ ឪពុករបស់ណាំបូលេអងហ៊ីលគាត់គឺជាមនុស្សដែលពូកែអក្សរហើយក៏កើតនៅក្នុងត្រកូលដែលកំពុងខ្ពួរប៉ុន្តែធ្លាក់ខ្លួនទៅយ៉ាងតោកយ៉ាកនៅកោះហូស៊ីកាឪពុកបានបញ្ជូនណាំបូលេអងឲ្យទៅសិក្សានៅសាលាមួយកន្លែងដែលជាសាលាសម្រាប់អ្នកខ្ពងខ្ពួរនៅក្នុងប្រទេសបារាំងបណ្ដាមិត្តភក្តិសិស្សដែលរៀនជាមួយណាំបូលេអងសុទ្ធតែជាមនុស្សពូកែអួតក្អែងក្អាងពីទ្រព្យសម្បត្តិនិងវងត្រកូលរបស់ខ្លួន ប្រំទាំងចូលចិត្តប្រមាថមើលងាយដល់នាមបូលីអងនិងអ្នកក្រីក្រប្រសិញៗទៀតផងអកបកតិយាមើលងាយមើលថោកជន់ឆ្លីដោយត្រង់ត្រង់ដែលទូម្បីជាខੰងសម្បាយណាក៏នាមបូលីអងបានត្រឹមតែបាត់មាត់កដកដួលក្នុងចិត្តប៉ុណ្ណោះហើយត្រូវតែចេះញោមក្រោមអតិពលរបស់ពួកគេនេះគឺជាវិធីតែមួយយ៉ាងគត់ដែលខ្លួនត្រូវតទូស្គល់ទោះចង់ឬមិនចង់ក៏ដោយនោះដល់ថ្ងៃមួយជាដំណាក់កាលដែលខ្លួនត្រំលែងបានតតទៅទៀត បានបោលិអងបានសរសេរសម្បត្តិផ្នែកទឹកអពុករបស់ខ្លួនហើយបានរៀបរាប់ឲ្យអពុកដឹងថាខ្ញុំមិនដឹងថាតើគួររៀបរាប់យ៉ាងណាឲ្យអស់សេចក្តីនោះទេខ្ញុំអត់ធ្មត់ច្រើនណាស់អំពីការមើលងាយមើលថោករបស់ពួកគេអ្វីដែលពួកគេមានប្រៀបជាងខ្ញុំគឺលុយកាក់មានប្រាក់តែម្យ៉ាងនោះឯងតែបាននិយាយអំពីចំណេះដឹងនិងគំនិតប្រាជ្ញាពួកគេនឹងចាញ់ខ្ញុំឆ្ងាយណាស់ហេតុនេះតើលោកអពុកទ្រង់ឲ្យខ្ញុំនៅអបលំបាកយ៉ាងដូចនេះក្រោមអំណាច ពូដែលមានតែត្របសម្បត្តិនិងអួតកែងក្អានដូចនេះឬតើខ្ញុំគួរតែទ្រាំយ៉ាងដូចនេះនៅច րան ឆ្នាំតទៅទៀតឬក៏យ៉ាងណាយើងក្របើកូនមិនចង់ឲ្យគេចំអកលොកលើយបែបនេះតទៅទៀតកូនត្រូវតែតស៊ូទ្រាំរៀននៅទីនោះជាបន្តទៀតនេះគឺជាចំណ្លាយដែលបាននាំបោលែអងបានទទួលពីឪពុកមកវិញក៏ត្រូវអត់ទ្រាំទទួលរងការឈឺចាប់អររយៈពេល5ឆ្នាំជាបន្តទៅទៀតប៉ុន្តែពីសម្ដីចំអកលොកលើយទាំងឡាយគ្រប់ពេលដែលគេធ្វើបាប ត្រុបពេលដែលគេជន់ឈ្លីមើងាយសតតែជាការបន្ទាមនឹងភៀពរឿងពឹងនិងការព្យាយាមយ៉ាងមុតមត់ដល់ណាប៉ូលេអុងគាត់បានសេចក្ដីនៅក្នុងចលថាថ្ងៃណាមួយគាត់នៅបញ្ញាញឲ្យមនុស្សក្រុមគ្នបានឃើញថាខ្ញុំមិនមែនជាមនុស្សកំសោយដូចពួកឯងគិតនោះទេតើក៏ធ្វើដូចម្តេចទៅជាការពិតណាស់ដែលថារឿងនេះពុំមែនជារឿងអាចធ្វើបានងាយងេះនោះទេឯណាប៉ូលេអុងក៏មិនមែនចេះតែនិយាយបំផ្លើសអ្វីដែរគាត់បានកិត្តផែនការនៅក្នុងចិត្តឫជាស្រ័យ គាត់សម្ដេចចិត្តប្រាមនុស្សសាមញ្ញធម្មតាយកពួកគេធ្វើជាស្ပៀនជំរុញខ្លួនឲ្យឈានឡើងទៅកាន់តំណែងដែលមានសមត្ថភាពមានប្រពសម្បត្តិនិងមានកេយឈ្មោះល្បីបំផុតក្រោយមកក្នុងអំឡុងពេលគាត់ចូលនៅក្នុងជួរកងទ័ពទន្ទឹមនឹងមិត្តភ័ក្តិដតៃទៀតគេគិតតែសុបាយពីរឿងល្បីស្រីស្រានោះណាប៉ូលេអុងបែរជាធ្វើផ្ទុយពីពួកគេទៅវិញគាត់បានប្រើពេលទំនេរទៅពូនសងំអានសិភ័យតែម្នាក់ឯងជាវិធីដែលគាត់ប្រើដើម្បីតស៊ូប្រកបរេច័យនឹងអ្នកដតៃ គាត់មានអសេរភាពក្នុងការអានដូចនេះនិងការដកដង្ហើមដែរពីព្រោះគាត់អាចខ្ចីសៀវភៅពីបណ្ណាល័យយកមកអានដោយមិនពិបាកចំណាយប្រាក់មួយរៀលឡើយនិងបានប្រម៉ាយប្រមូលផលប្រយោជន៍ជាច្រើនពាក់ការអាននោះគាត់មិនបានអានសៀវភៅអត់ប្រយោជន៍ហើយក៏មិនមែនគ្រាន់តែអានដើម្បីការកំសាន្តដូចលំហាឲ្យໄວនោះឡើយគាត់អានដើម្បីត្រៀមលក្ខណៈសម្រាប់អនាគតដែលខ្លួនកំពុងតែបានគិតរួចនោះឯងនិងប៉ូលេអងបានតាំងចិត្តយ៉ាងមុតមមថា ត្រូវឲ្យមនុស្សគ្រប់គ្នានៅលើโลกបានឃើញយ៉ាងប្រជ្ញាអំពីភាពពកេសអងអាចរបស់ខ្លួនការដេកកលជ្រើសរើសយកការអានសិភៅគឺដើម្បីឈានឆ្ពោះទៅរកគោលដៅដែលគាត់កំណត់ទុកនោះឯងគាត់ស្នាក់នៅក្នុងបੰឌុបដ៏តូចច្រៀងផ្ទៃមុខឡើងស្រេចស្រឡាំងរស់នៅតែម្នាក់ឯងគត់ប្រ ãi ជីវិតយ៉ាងឯកាប៉ុន្តែគាត់នៅតែយកចិត្តទុកដាក់ក្នុងការអានសិភៅជាប្រចាំគាត់ស្រមៃឃើញខ្លួនឯងថាជាមេបញ្ជាការទាហានរួចគាត់គូផែនទីកោះខលសង្ការ ព្រមទាំងដាក់សញ្ញាសម្គាល់នៅលើផែនទីយ៉ាងច្បាស់លាស់អំពីតំបន់ខ្លះៗដែលត្រូវការពីប្រសិនបើមានសត្រូវវាយលុកគាត់បានគូព្រៀងបែបផែនយុទ្ធសាសបានយ៉ាងល្អឥតខ្ចោះគាត់អាចធ្វើដូចនេះបានព្រោះគាត់ប្រាជ្ញាចំណេះដឹងផ្នែកកដិតរឹសៀតែកដានីបានយ៉ាងល្អត្រឹមត្រូវ ចំណេះខាងគណិតវិទ្យារបស់ណាប៉ូលេអុងបានរេចំរានយ៉ាងខ្លាំងដោយសារតែរឿងនេះប្រការនេះធ្វើឲ្យគាត់មានឱកាសជាលើកដំបូងក្នុងការបង្រៀនឲ្យអ្នកដតិតឃើញថាតែគាត់មានសមត្ថភាពធ្វើអ្វីបានខ្លះពេលបញ្ជាការរបស់ណាប៉ូលេអុងបានឃើញថាគាត់ចេះដឹងបានល្អទឹកបញ្ជូនគាត់ឲ្យទៅฝึกហាត់សមនៅទីលានសមុទ្រការងាកដែលគេប្រគល់ឲគាត់ធ្វើនៅពេលនោះចាំបាច់ត្រូវតែប្រើគណិតវិទ្យាដែលលំបាកស្មុគស្មាញជាខ្លាំងហើយគាត់ក៏អាចអនុវត្តបានយ៉ាងប្រសើរ អតីតនេះគាត់ក៏បានទទួលការងារសំខាន់សំខាន់ជាបន្តបន្ទាប់មកទៀតណាំបូលេអងចាប់ផ្ដើមឈានចូលមកដល់ការដឹកនាំដែលមានអំណាចនិងឥទ្ធិពលជាបន្តបន្ទាប់ក្នុងពេលនោះអ្វីគ្រប់យ៉ាងនៅជំវិញគាត់បានផ្លាស់ប្ដូរអស់រលីងទៅហើយមនុស្សដែលធ្លាប់ចំអកលော့លើឯកតីមុនអីឡើយនេះពួកគេបែជានាំគ្នាមកសមរម្យចំណៃក្នុងការមានកិត្តិយសមកបត់ជាមួយគាត់ដែរដែលអ្នកដែលធ្លាប់តែប្រមាថគាត់កាលពីមុនគេសង្ឃឹមថានឹងបានរាប់រងមិត្តជិតស្និទ្ធជាមួយនឹងគាត់ មនុស្សដែលធ្លាប់តែបង្អប់គាត់ថាទៀបកន្តឿគ្មានសម្បត្តិភាពបានត្រឹមតែលាក់មុខដោយគម្រូរនៅក្នុងគំនោស៊ីភៅពេលនេះពួកគេបដូរមកគោរពលើកដំកាងគាត់គ្រប់ៗគ្នាខ្លែខ្លួនជាមិត្តភក្តិនិងរាប់រងជាមួយពួកគាត់ទៅវិញនេះគឺជាការផ្លាស់ប្ដូរដោយចំណែកអតចាដែលផ្ដោះអតិភិបឬជាការសម្ដែងចោលចិត្តក្រោយពេលដែលបានពីការខិតខំប្រឹងប្រែងនិងមានគោលដៅជាក់លាក់ជាការពិតណាស់ដែលថាគាត់ជាមនុស្សឆ្លាតវៃ ហើយវាក៏ជាការពិតផងដែរដែលគាត់ប្រមលះបងពពេលវេលាប៉ុន្តែមានធម្មពលមួយផ្សេងទៀតមានសារៈសំខាន់លើសពីចំណេះដឹងនឹងការខំប្រឹងធ្វើការធុនធ្ងោនោះគឺជាឆន្ទៈមោះមុតនិងបំណងប្រាថ្នាដ៏ធំធេងដែលដឹកនាំគាត់ឲ្យទៅដល់ទីខ្ពស់បំផុតមើលបណ្ដាមនុស្សដែលធ្លាប់បើងាយនិងចំអកលොកលើយដល់រូបគាត់កាលពីមុនប្រសិនបើសិស្សទាំងអស់នោះមិនបានជន់ជ្រលីចំអកលොកលើយធ្វើឲ្យគាត់មានការជីជាតិទេ ហើយបះអពុករបស់គាត់អនុញ្ញាតឲ្យគាត់ចេញពីសាលាអារម្មណ៍របស់គាត់ប្រハលជាមិនពូកកជ្រោលមោះមុតដល់ឆ្នាំនេះនោះទេយើងបាននិយាយថាការដែលគាត់ខ្លាយទៅជាមហាបរិយដល់អអស់ចាស់នៅលើលោកនេះមួយចំណែកគឺបានមកពីការដែលគាត់ចេះយកធមពលនេះកំហឹងមកប្រាឲ្យកើតទៅជាប្រយោជន៍នោះឯងគាត់យកកំហឹងឈឺចាប់មកធ្វើជាធមពលក្នុងការបកខាត់ រិញសោតលុតដំដែលអាចជាកੁੰិលដ៏សំខាន់មួយយ៉ាងដើម្បីឲ្យមនុស្សចេះយល់ច្បាស់អំពីការយកប្រៀបលឿនអ្នកដទៃបកគលអអស់ចាស់ទាំងឡាយគាត់មិនព្រមទទួលស្គាល់ថាជីវិតគឺជាអវ័យដែលមិនអាចផ្លាស់ប្ដូរបាននោះទេព្រោះគាត់អាចនឹងមិនពេញចិត្តចំពោះស្ថានភាពរស់នៅក្នុងពេលបច្ចុប្បន្នក៏ប៉ុន្តែស្ថានភាពអាប់អួរនៅពេលនេះមិនបានធ្វើឲ្យគាត់អង្គុយសង្កត់រងទុក្ខវេទនាឬចាំតែបន្ទោសមិច្ចបន្ទោសกายនោះដែរគេមិនបានយកប្រិយអន្តរនិតភាពអាប់អួរ ទៅដុតបញ្ឆេះទ្រព្យសម្បត្តិនោះទេតែគេតែយកតែគេយកតែចាក់សម្រាប់បញ្ឆេះម៉ាស៊ីនខ្លួនឯងឲ្យរស់បានកាន់តែលឿនទៅមុខឲ្យរស់បានកាន់តែលឿនទៅមុខបង្កអោយមានការខំប្រឹងប្រែងកាន់តែខ្លាំងកាន់តែរឹងពងបង្កើនស្នាដៃបង្កើនស្នាដៃដើម្បីអោយមនុស្សទូទៅទទួលបានចំណែកលោកអានស្តាញដែលជាអាចារ្យបកគលដ៏អស្ចារ្យម្នាក់គាត់ក៏ធ្លាប់មានការឈឺចាប់ដោយណាំប៉ូលេអងអញ្ចឹងដែរ ដោយសារតែសាឡាມັນព្រមទទួលគាត់ឲ្យចូលធ្វើការប៉ុន្តែទីបញ្ចប់គាត់បានសั่งស្នាដៃរហូតតាំងតែសាឡានោះព្រមទទួលស្គាល់និងលើកបង្កើនគាត់ឡើងវិញកំហឹងនឹងការចិញ្ចាចរបស់មនុស្សព្រៀបដូចជាព្រីឥន្ទ្រៈឬអូស្ម៉ាន់ដែលវានឹងបញ្ចេញមកដើម្បីបំភ្លេចបំផ្លាញឬបិ ંચ េះឲ្យកើតជាប្រយោជន៍បើប្រើមិនត្រឹមត្រូវវានឹងរំលេះអវ័យអវ័យឲ្យទៅជាផេះបើប្រើឲ្យត្រឹមត្រូវអ្នកនឹងចំណេញធម៌ពលអវ័យដែលអ្នកត្រូវធ្វើគឺ តើគូវិក្ហតប្រើវាទៅតាមផ្លូវណាការជិះចាប់ភាពរវឹងជួចត់បញ្ហានិងឧបសគ្គគឺជារឿងដែលมันធ្វើឲ្យយើងត្រេកអរអ្វីឡើយប៉ុន្តែវាគឺជាកត្តាចាំបាច់សម្រាប់ត្រដងជីវិតប្រៀបដូចជាការបងថ្លៃឲ្យជីវិតដូចចុះដែរមានតែមនុស្សស្លាប់តែប៉ុណ្ណោះដែលมันពិបាកបងថ្លៃគ្មានការជិះចាប់មិនចេះជួចត់និងមិនមានបញ្ហាមិនមានឧបសគ្គអ្វីនោះទេអ្វីគ្រប់យ៉ាងសុទ្ធតែជាពរជ័យទាំងអស់ ជាការបัฒនាសម្រាប់មនុស្សទូទៅដែលនិយាយថានៅណាក៏មិនចង់ឲ្យជីវិតរបស់ខ្លួនជួបនឹងឧបសគ្គគ្រោះភ័យអន្តរាយទាំងឡាយទាំងពួងឡើយសម្បីតែការជូនពរគ្នាឬការបន់ស្រន់បួងសួងអ្វីមួយក៏យើងម្នាក់ៗតែងតែប្រាថ្នាឲ្យជីវិតរួយផុតពីឧបសគ្គនិងឧបទ្រពចង្រៃទាំងនោះដែរប៉ុន្តែឧបសគ្គនឹងជីវិតរបស់មនុស្សវាប្រៀបដូចជាស្រមោលអន្ទុលតាមប្រានដូច្នោះដែរបើយើងត្រូវការពន្លឺកាន់តែខ្លាំងយើងនឹងឃើញស្រមោលកាន់តែច្បាស់ ハイプទួយទៅវិញបើមិនចង់ឃើញស្រមោលទេមានចម្រឺតាមយ៉ាងប៉ុណ្ណោះគឺយើងត្រូវរស់នៅក្នុងទីងងឹតតើយើងសុខចិត្តតទៅយកចម្រឺបែបនេះដែរឬទេអតិពលនៃរបស់ឧបសាស្ត្រប្រៀបដូចជាកំពុងខ្ចូលបោកដូច្នោះដែរខ្លាញ់ដែលហោះឡើងទៅលើខ្ពស់លុះត្រាតែវាខ្ចូលបោកបញ្ច្រាស់ពុំមែនហោះបន្តទៅខ្ចោះឡើយទន្ទើមតែមានរលកនឹងខ្ចោផ្ជុះធំៗតើបមានអ្នកដំណើរកប៉ាល់ដល់ពូកែសัตว์លាធ្លាក់អណ្ដូង មានសត្វលៀមមួយក្បាលបានរអិលជើងធ្លាក់ចុះទៅក្នុងអណ្ដូងដែលរែងស្ងួតទឹកអស់ម្ចាស់របស់វាព្យាយាមរកវិធីជួយវាឲ្យឡើងផុតពីអណ្ដូងមកប៉ុន្តែក្រៅពីខំព្យាយាមយ៉ាងអស់ជាច្រើនមកហើយក៏នៅតែមិនអាចជួយទាញសត្វលៀមនោះឲ្យចេញពីអណ្ដូងបានឡើយសត្វលៀមបានត្រឹមតែស្រែកថ្ងូរចាំងសែនទ ිර ុននៅក្នុងអណ្ដូងនោះទីបំផុតម្ចាស់ក៏នឹងអស់សង្ឃឹមថានឹងគ្មានផ្លូវណាអាចជួយសង្គ្រោះសត្វលៀមដ៏កំសត់នោះបានឡើយហើយម្យ៉ាងទៀតគាត់គិតថា สัตว์เลี้ยงមួយក្បាលនេះវាមានអាយុច្រើនណាស់ទៅហើយມັນសាំនឹងដំណ ্লাই ដែលត្រូវខំហត់នឿយលំបាកក្នុងការអូទាញវាចេញពីក្នុងម្តងនោះទេរីឯអណ្ដូងនោះក៏មុខជាអាចប្រើការមិនកើតអ្វីទៀតដែរมันយុមិនឆាប់ក៏គង់នឹងត្រូវលបចោលជាមិនខានគិតដូចនេះហើយ មចាស់លាក៏ចេញទៅតាមរកអ្នកភូមិឲ្យនំគ្នាមកជួយលុបបណ្ដូកនិងកបសັດលានៅក្នុងនោះតែម្ដងទៅដើម្បីកំឲ្យវាវិធានាភ្នែកឃើញវារងຕົកទីរុននៅក្នុងអណ្ដូងនេះតទៅទៀតអ្នកភូមិក៏នំគ្នាយកស្របតាមហើយក៏ជ وبت ចប់ប៉ែលនិងបង្គីមកជួយលึกដីចាក់បំពេញអណ្ដូងនៅពេលនោះសັດលាដឹងថាចិត្តកម្មរបស់ខ្លួនកំពុងតែឈានទៅរកដល់ផ្លូវណាហើយក្រ ائد ពីយំទွင်းសោកសងរេមួយសន្ទុវាក៏ឈប់យំ ពេលដែលលិលឺសម្រេចរបស់សត្វលាម្ចាស់របស់លានិងអ្នកភូមិដែលមកជួចចាក់ដីនំគ្នានឹកឆ្ងល់ស្មានតែសត្វលាដេកខ្ចល់ស្លាប់ទៅហើយតែពេលដែលពួកគេនំគ្នាឈ្ងោកមើលទៅបាត់រដងស្រាប់តែវ័យៗបាយជិបទៅពីការស្មានរបស់ពួកគេទៅវិញនៅពេលដែលមនុស្សខាងលើចាក់តម្លាក់ដីទៅដីក៏ធ្លាក់ចូលទៅចំលើខ្នងរបស់សត្វលានោះសត្វលាបានក្រវិលខ្លួនរលាស់ដីចេញឲ្យជ្រុះទៅក្រោម រុចក៏ប្រឹងលើកជើងមកឈប់ពេលលើកំណត់ដីនោះវិញសត្វលាធ្វើតាមវិធីនេះជាបន្តបន្តតរង់ពេលដែលគេចាក់ដីទៅសត្វលាក៏កាន់តែឈប់បានខ្ពស់បន្តិចបម្ដងបន្តិចបម្ដងរហូតដល់គេចាក់ដីឡើងដល់មុតអណ្ដូងក្នុងខណៈពេលដែលអ្នកស្រុកគ្រប់គ្នាកំពុងតែស្រឡាំងកាំងនោះសត្វលាក៏បោះចំនៀនចេញមកក្រៅអណ្ដូងហើយបងកិច្ចខ្លួនយ៉ាងលឿនចេញពីអណ្ដូងនោះទៅសត្វលាដែលធ្លាប់តែយំត្អូញត្អែឲ្យគេជួយ តែក្រោយមកវាបានប្រើដីដែលគេចាក់ទម្លាក់ដើម្បីកောက်ខ្លួនវានោះយកមកធ្វើជាកម្មចម្ដៅឡើងរហូតដល់មាត់អណ្ដូងហើយបានរួចរស់ជីវិតក្នុងពេលនោះទៅលោក Abraham Lincoln ក៏ត្រូវបានគេលើកដង្កូវជាខ្លាំងដោយសារតែលោកអាចប្រឈមមុខនឹងអุปสรรកដែលអ្នកដតីទទួលស្គាល់ថាមុខជាមិនអាចយកឈ្នះបានតែលោកអាចធ្វើបានក្តីបរាជ័យក្តីអស់សង្ឃឹមក្តីຕົកលំបាករយៈពេលដំបងដបុកនៃជីវិត បានប្រែក្លាយឲ្យទៅជាភាពជ្រៀវវៃមុតស្រួចដែលមនុស្សធម្មតាទូទៅមិនដែលជົບប្រទះលោកលីនខុនមានម прису បែបខ្លួនមួយយ៉ាងដែលអាចស້າງកម្លាំងចិត្តដល់ខ្លួនឯងជាជាងទទួលការចោទចាញ់ដែលទូម្បីជាគ្មានសង្ឃឹមតែឈ្នះក៏បានលោកប្រៃអិនត្រៃស៊ីធ្លាប់មានមតិមួយគូឲ្យចាប់អារម្មណ៍ថាប្រសិនបើយើងមិនទៅវិបត្តិមួយដោយដកខ្លួននឹងបញ្ឈប់ពីចងងាយវាក៏នឹងคลายទៅជាស្ថានភាពវិញមួយផ្សេង ពេលយើងវិភាគប្រេះរីពីស្ថានភាពនោះគឺជាការចោតឆ្លើយប៉ុន្តែបើយើងរីរកវិធីយកឈ្នះឬវានោះវានឹងខ្លាយទៅជាឱកាសហេតុនេះវិបាតនឹងខ្លាយទៅជាឱកាសជាមិនខានវិបាតជួយឲ្យយើងបានពង្រឹងពង្រិចសក្តានុពលដើម្បីបំពេញដល់ការពេញចិត្តក្នុងជីវិតដរាបណាយើងគិតថាវាគឺជាឱកាសពេលមានវិបាតกันតែធមវានឹងធ្វើឲ្យជីវិតកាន់តែបានរីកចម្រើនជាងដូចនេះដែរ ប៉ុន្តែបើជាងពុំតាន់ឆ្លប់ជួបបានប្រលោកស័ក្តិរបងចោតឆ្ល lãi អវ័យនៅឡើយនោះទេយើងពិតជាពុំមានថ្ងៃដឹងថាតើខ្លួនមានសមត្ថភាពដល់កម្រិតណានោះឡើយជាការពិតណាស់យើងត្រូវតែមានបបពិសោធន៍ក្នុងជីវិតក្តីលំបាកឬការប្រតិពរប្រឋានទាំងឡាយអវ័យទាំងនេះវាអាស្រ័យនៅត្រង់ថា តែយើងដ៏ស្រាយវាយ៉ាងដូចមួយដេចក្រៅពេលដែលយើងដ៏ស្រាយទោះបីជាឈ្នះឬក៏ចាញ់វាសុទ្ធតែជាមេរៀនល្អល្អសម្រាប់យើងនៅថ្ងៃអនាគតលោកណាំបូលេអងហ៊ីលបាននិយាយថាប្រសិនបើយើងសម្លឹងមើលរឿងដែលកន្លងទៅក្នុងជីវិតយើងនឹងមើលឃើញថាអ្វីដែលកើតឡើងចំពោះមុខយើងសុទ្ធតែជារឿងល្អល្អទាំងអស់សូម្បីតែសត្វលាដែលធ្លាប់តែតុនជ្រាយយំអណ្ដត់អណ្ដោតែវាបែរជាប្រែក្លាយកាមច្រីកដែលប៉ុនប៉ងយកជីវិតរបស់ខ្លួនឲ្យคลายទៅជាសំណាង ហើយជួយជំរុញខ្លួនឲ្យខ្លាយផុតចេញពីឧបសគ្ហេតុនេះទោះបីជាថាមានរឿងអ្វីកើតឡើងនៅក្នុងជីវិតក៏ដោយអ្នកក៏តែងតែទទួលបាននៅពលច័យដ៏មានដំណライជានិច្ចឧបសគ្គគឺជាឱកាសដែលធ្វើឲ្យអ្វីៗកាន់តែប្រសើរជាងមុនវាប្រៀបដូចជាកម្មចន្ទានៅបាត់ពិសោតដ៏ធំធេងដែលពេលខ្លះនៅថ្ងៃខាងមុខអ្នកនឹងនឹងអស្ចារ្យដល់ក្តីបរាជ័យដែលឆ្លົບកើតមានម្ដងម្កាលក្នុងស្ថានភាពខ្លះជាមន្តខានពេលធ្វើមកខាងបាត់វាតែងតែមានធ្វើមកខាងទៀតដែលប ਾਕ ចំហ នោះគឺច្បាប់រដ្ឋាភិបាលតរិយៈភៀបរបស់ធម្មជាតិភៀបសក្តិដំរូម៉ានីនៃជីវិតມັນចាំបាច់រងចាំតន្ទាបមានឱកាសណាមួយនោះទេវាក៏គួរនៅចិត្តដិតជាមួយនឹងយើងគ្រប់ពេលវេលានោះហើយគឺជាអ្វីដែលយើងហៅថាប្រែជីវិតឲ្យមានតម្លាយជីវិតកាងារដែលទាំងទាំងគ្នានឹងក្តីសុខរូម៉ានីយើងដឹងហើយថាជីវិតដែលមានក្តីសុខគឺជាជីវិតដែលយើងចេះធ្វើឲ្យខ្លួនឯងមានសក្តីសុខក្នុងពេលបច្ចុប្បន្ននេះឯង ការមានសិក្ដីសុខរបស់មនុស្សមានកត្តាផ្សេងៗជាច្រើនរួមទាំងសិក្ដីស្ងប់សុខក្នុងពេលប្រកបកិច្ចការប្រចាំថ្ងៃផងដែរការធ្វើកិច្ចការដែលប្រកបដោយក្តីបរំនិងមិនសង្ស័យឬក្តីច្បိုင်းក្នុងចិត្តធ្វើឲ្យយើងត្រូវរងទុក្ខក្នុងការអត់ទ្រាំឲ្យពេលវេលាមួយថ្ងៃក៏ long ទៅដល់សែនយូរហើយលទ្ធផលកិច្ចការនោះច րան ជាពំសើបបានល្អផ្ទុយទៅវិញចម្ពោះកិច្ចការដែលមិនបងគរក្តីបរំធ្វើទៅដោយសម្រួលពុំមានភាពតានតឹង រយៈពេលការងារក្នុងមួយថ្ងៃវានឹងទៅជាឆាប់រហ័សហើយច րան តែសម្រេចលទ្ធផលបានល្អទៀតផងកម្ពុជព្រេងឆាកាលពីយូរលង់ណាស់មកហើយមានគ្រូសាមួយស្នាក់នៅលើក្នុងភ្នំឪពុកប្រៅកូននៅទូចទៅឡើយឲ្យទៅទិញព្រេងឆាននៅឯផ្សារមុនពេលដែលចេញពីផ្ទះឪពុកបានហុចចានគុំដុតធំមួយឲ្យទៅកូនឲ្យបង់ជាក់យ៉ាងដាច់មាត់ថាឥឡូវនេះ យើងមិនសូវមានលុយកាក់ប៉ុន្មាននោះទេគុនឯងត្រូវចេះជួយបិទបិទសន្សំសន្ត័យដាក់ឲ្យចេះប្រយ័ត្នកុំធ្វើឲ្យកំពព្រេងតើលុយទេខ្មែងប្រោះទទួលបញ្ជាពីឪពុកហើយក៏ចុះពីលើភ្នំសម្ដាល់ទៅផ្សារដើម្បីរកទិញប្រេងឆានៅតាមផ្លូវពេលដែលធ្វើដំណើរត្រឡប់មកផ្ទះវិញខ្បីនោះនឹកឃើញទៅដល់ដែលឪពុកដាក់កំហិតប្រមទាំងមុខមាត់អាកាប់អកេរិយាដល់កູ້ឲ្យសម្បំរបស់ឪពុកគេកាន់តែព្រួយបារម្ភក្នុងចិត្ត បេះដូងលុតខោធម្មតាស្រមៃឃើញតែមួយយ៉ាងគឺប្រសិនបើអញហ៊ានប្រហែសធ្វើឲ្យគម្ពុបព្រេងឆាមុខជាអពុកអ្វីសំពងអញចាស់ដៃជាមិនខានគិតកាន់តែច្រើនក្មេងក៏កាន់តែខ្វល់ខ្វាយយ៉ាងខ្លាំងឡើងៗដៃទាំងពីររបស់គេត្រូចានដាក់ព្រេងពេញនោះខំដាស់លោបៗយ៉ាងប្រយ័តប្រយែងជាទីបំផុតសំបីតែងាកឈ្វេងងាកស្ដាំរឹសមួយរបោះតាមដងខ្លួនក៏គេមិនហ៊ានយកដៃឯស្ដែរ តែជាអកុសលនៅពេលដែលមកដល់ចិត្តក្បែរមាត់ធៀបផ្ទះទៅហើយដោយសារតែខំប្រឹងពីនិតប្រេងឆានៅក្នុងចានគេមិនបានឃើញដីក្រឡុកបន្តិចនៅពីមុខធ្វើឲ្យចម្ពប់ជើងទោះបីជាមិនដួលក៏ប៉ុន្តែវាធ្វើឲ្យប្រេងនៅក្នុងចានក៏ពុបអស់មួយចំណែកក្មេងតូចនឹកមួយមើលផងនឹកភ័យផងរហូតញ័រដៃទៅត្រើតធ្វើឲ្យប្រេងនៅក្នុងចានក៏ពុបថែមទៀតសល់តែពាកគ្នារប៉ុណ្ណោះពេលឃើញប្រេងនៅសល់តែពាកគ្នារដូច្នោះអពុកខឹងជាខ្លាំង ចក្រអលមកបន្ទោសកូនខ្លាំងខ្លាំងថាไอនេះគ្មានបនកាសអីមែនពុកប្រាប់ហើយប្រាប់ទៀតថាឲ្យប្រយ័ត្នហេតុអីក៏នៅតែធ្វើឲ្យប្រេងកំពប់ច្រើនដល់ម្លឹងចំជាបបងបាយមែនគូឲ្យក្តៅក្រហាយណាស់ក្មេងប្រោះតូចទៅចិត្តជីខ្លាំងអង្គុយយំអណ្ដឺតអណ្ដោតែម្នាក់ឯងនៅមុខតាម្ដាយលឺកូនយំដូចនោះក៏ចេញពីក្នុងបន្ទប់មកសួរថាតើកូនមានរឿងអ្វីក្រៃទៅស្ដាប់ដឹងរឿងរ៉ាវអស់ហើយម្ដាយក៏និយាយបកស្រាយអពីកឈប់ខឹង ហើយលួចមកនិយាយជាមួយកូនតែម្នាក់ឯងថាម៉ែអោយឯងទៅទិញព្រេងម្ដងទៀតក្មេងបើកភ្នែក thom thom មានអារម្មណ៍កាន់តែភ័យជាងមុនទៅទៀតតែម្ដាយសម្លឹងមកកូនទាំងមុខញញឹមដោយក្តីលោមលន់ថាលើកនេះនៅតាមផ្លូវត្រឡប់មកវិញម៉ែចង់ឲ្យកូនឯងសង្កេតមើលអ្វីនៅជុំវិញមើលមនុស្សមនីើមើលទេសភាពនៅតាមដងផ្លូវឲ្យបានច្បាស់ពេលមកដល់ផ្ទះវិញកូនឯងជួយរៀបរပ်ឲ្យម៉ែស្តាប់ផងបានទេក្មេងប្រោះនឹករីរែកចង់បដិសេធ ក៏ប៉ុន្តែវាក៏និយាយប្រាប់បដាថាក្រាន់តែខ្លាញ់មិនមុខខ្ញុំកាន់មិនបានស្រួលផងចោះតម្រ่อมឲ្យខ្ញុំកាន់ទាំងប្រេងផងសង្កេតមើលទេសភាពផងហើយតាមទាំងត្រូវមករៀបរបឲ្យ mais ស្ដាប់ទៀតខ្ញុំប៉ັດជាមិនអាចធ្វើបាននោះទេប៉ុន្តែម្ដាយនៅតែជំរុញឲ្យគេសាក់លបងលោមើលពឹបក្មេងប្រុសបង្ខំចិត្តព្រមទៅទាំងប្រេងឆានៅឲ្យផ្សាម្ដងទៀតនៅតាមផ្លូវធ្វើដំណើរត្រឡប់បន្ទាប់វិញក្មេងប្រុសសង្កេតឃើញថា តាមពុតតើផ្ទះទស្សនយភាពនៅតាមដងផ្លូវស្អាតល្អសម្បំណាស់គេសម្លឹងមើកទៅឯនាយគេបានឃើញកំពូលភ្នំខ្ពស់មានតែរៀបរាបឃើញក្រំកកសិកកកំពុងធ្វើស្រែនៅតាមរបាក់នៃចង្កេះភ្នំទៀតផងដែលបើបន្តិចបុកទៀតគេក៏បានឃើញខ្មែងទៅទៅមួយក្រំនាំគ្នារត់លេងនៅក្បែរផ្លូវយ៉ាងសប្បាយរីករាយក្រៅពីនេះមានបុរសចំណាស់ពីរនាក់កំពុងអង្គុយលេងអុកផងដែរ ការដើបបណ្ដើមើលទេសភាពបណ្ដើដូចនេះធ្វើឲ្យក្មែងប្រុសត្រឡប់បណ្ដើផ្ទះវិញទាំងមិនដឹងខ្លួននៅពេលគេហើយចានប្រេងឆាទៅឲ្យម្ដាយឃើញថាប្រេងឆានៅក្នុងចាននៅពេញដដដែលគ្មានកំពប់សម្ប័យតែបន្តិចឡើយសម្ប័យតែមនុស្សយើងชอบឈ្មោះថាជាកំពូលអ្នកគិតក៏ដោយតែមិនមែនជាការគិតដែលក្តីគង្វល់ព្រួយបារម្ភរហូតដល់ការទៅជារកស្ត្រេសនោះទេយើងត្រូវចេះចែកអាចដាច់រវាងការគិតនិងការព្រួយបារម្ភ ការប្រិយបរំក្រាន់តែជាផ្នែកអ្វីជំនាញមួយផ្នែកនៃការកឹតក្នុងចំណោមផ្នែកផ្សេងៗជាច្រើនបើយើងកឹតចឹងអោចជីវិតមានសេចក្តីសោកអ្នកគួរតែទទួលយកវិធីកឹតរបស់ម្ដាយក្មៃនេះមកសាកលមើលជំនួសឲ្យការកឹតតែមួយថ្ងៃមួយថ្ងៃកឹតតែពីរឿងផលប្រយោជន៍ទ្រព្យសម្បត្តិបៀប្រាក់ឬកសាងសម្បត្តិផលផ្សេងៗដែលភាកច្រើនសុទ្ធតែជារឿងធ្វើឲ្យយើងតានតឹងធ្វើឲ្យជីវិតត្រូវប្រឹងបាក់ផ្នែករហូតមិនហ៊ានបពឹក ជោគអ្នកសាឡបងយកពេលវេលាខ្លះមកពិនិត្យសង្កេតមើលបរិយាកាសល្អៗដែលកើតមានក្នុងជីវិតមន្តាជាកន្លែងធ្វើការសាលារៀនឬក៏ការប្រ ãi ជីវិតក្នុងរូបភាពផ្សេងៗដែលធ្វើឲ្យយើងមានទំនាស់ដែលធ្វើឲ្យយើងមានសោកមន្ទោះនិងភាពរីចចម្រើនទៅមុខរួមជាមួយរឿងល្អៗទាំងនោះមនុស្សដែលចេះរោគភាពសុខធម្មរូម៉ានីឲ្យជីវិតពីវត្ថុបផ្សេងៗដែលកើតឡើងនៅជុំវិញខ្លួនយើងទៅឹកគ្មានអារម្មណ៍ថា ពេលវេលារបស់ខ្លួនពោពេញទៅដោយសភានិភាពតានតឹងជាការបិទណាស់អ្នកណាក៏រៀនអ្នកណាក៏កឹកអ្នកណាក៏ធ្វើប៉ុន្តែប្រសិនបើរៀនកឹកធ្វើការថត់ក្រំសំពីតតានតឹងជាប្រចាំអ្នកកឹកទៅមើលតើក្នុងមួយឆ្នាំមួយឆ្នាំយើងប្រាប់ពេលវេលាអស់ប៉ុន្មានហើយតើជីវិតរស់នៅសល់បានប៉ុន្មានទៀតដើម្បីលំហែលំហាយតើវាសមនិងតម្លៃនឹងជីវិតរស់នៅដែរឬទេខែនេះបើតែងប្រែងឆាបណ្ដាក្រេបរោចជាតិធម្មជាតិបណ្ដា តើវានឹងទៅជាយ៉ាងណាទៅវិញអ្វីច្បាប់តើពេលវេលាមានដំឡៃសម្រាប់ការរៀនសូត្រការធ្វើការងារតែពេលវេលាក៏មានដំឡៃសម្រាប់ក្តីសោកក៏ក្នុងរមណីរបស់យើងផងដែរមនុស្សដែលមានសេចក្តីសោកទោះទៅទីណាក៏មានក្តីសោកដែរព្រោះគេមានសេចក្តីសោកនៅក្នុងខ្លួនរបស់គេរួចជាស្រេចទៅហើយតែការប៉ិនបងរោគសេចក្តីសោកនៅខាងក្រៅខ្លួនវាតែងតែធ្វើឲ្យយើងខកបំណងជាប្រចាំមនុស្សតែងមើលឃើញពីរឿងដែលព្រមលិខិតមនុស្សតិធធរ តែពំបានក្រឡេកមើលទៅអំពីភាពយុទ្ធតិធធលរប៉ុតប្រកតដែលព្រមលិខិតបានផ្ដាល់ឲ្យមនុស្សនោះឡើយទ្របនៅក្បែរខ្លួនក្រអើក្រួនបែកមើលមិនឃើញមនុស្សភាកចរើនពីចាស់បានឲ្យទម្លាយថាអ្នកដែលកើតមកក្នុងត្រកូលអ្នកមានឬត្រកូលអ្នកខ្ពង់ខ្ពួរគឺជាអ្នកដែលមានភពសំណាងល្អមានបុណ្យបារមីមានកុសលផលបុណ្យល្អពីជាតិមុនចំណែកអ្នកដែលកើតក្នុងត្រកូលក្រីក្រគឺជាអ្នកដែលពុំមានសំណាងធ្វើបុណ្យមិនល្អជាដើម ប៉ុន្តែលោកបេដាធំនឹងក្តីឡើងយើងក៏តែងសង្កេតឃើញដែរថាអ្នកដែលធ្លាប់កើតក្នុងត្រកូលអ្នកមានមិនមែនសុទ្ធតែមានជីវិតល្អនៅលោះគ្រប់គ្នាហើយអ្នកដែលធ្លាប់កើតក្នុងត្រកូលក្រីក្រក៏អាចសាងខ្លួនឲ្យមានជីវិតល្អប្រសើរបានផងដែរហេតុនេះទោះអ្នកនោះជាអ្នកមានពីកំណើតឬក្រពីកំណើតក៏ពួកគេម្នាក់ម្នាក់ចាំបាច់ត្រូវតែបានរៀនសូត្រខិតខំសាងសមត្ថភាពរៀនប្រាស់ជីវិតឲ្យមានតម្លៃ បាទពលដូចនេះទេផែនដីនឹងវិលសង្កត់សម្បែតដោយចៃអង្អែងដោយខ្លួនឯងតាមពិតបើទោះបីជាយើងមិនអាចជ្រើសកន្លែងកើតបានតាមកិលេសរបស់ខ្លួនតែធម្មជាតិក៏នៅមានយុទ្ធតិធធផងដែរតើយុទ្ធតិធធនោះគឺជាអ្វីទ្របដបៀនដ៏ម្លាយមានបរោះម្នាក់តែងរអ៊ូរទួមអំពីបញ្ហាក្រីក្ររបស់ខ្លួនជាប្រចាំនៅថ្ងៃមួយគេបានតាំងចិត្តខ្លួនឯងឲ្យក្លាហានដើម្បីសម្រេចចិត្តធ្វើដំណើរទៅជួបសិទ្ធិមេញដោយរំពឹងថា លោកសិទ្ធិដែលកសាងឋានៈបានខ្ពង់ខ្ពស់ដោយកម្លាំងញើឈាមរបស់ខ្លួននិងព្រមប្របអំពីកិលិះខ្លះខ្លះដែលធ្វើឲ្យគាត់ខ្លាយទៅជាសិទ្ធិដូចស្នេហ៍ជីមិនខានពេលចូលទៅដល់ក្នុងផ្ទះលោកសិទ្ធិក៏ចាប់ដើមសួរថាខ្ញុំមិនដែលឃើញអ្នកឯងពីមុនមកសោះគោបំនិងរបស់អ្នកឯងប្រហែលជាចង់ដឹងថាតើខ្ញុំធ្វើយ៉ាងម៉េចខ្លះទៅបើអាចសាងខ្លួនពិបត្តិដៃទៅទេរហូតខ្លាយជាអ្នកមានដូចនេះតើពិតមែនទេយីអីក៏ពូកែទីម្លេះ បារះនោះលួចនឹកនៅក្នុងចិត្តឯលោកសិទ្ធីមិនចាំបាច់ឲ្យបារះនោះឆ្លើយទេគាត់ក៏អត្ថាធិប្បាយបន្តព្រោះមុនពេលអ្នកឯងមកខ្ញុំមានមនុស្សជាច្រើនអ្នកមកហើយដែលធ្លាប់មកសុំជួបអ្នកខ្ញុំបែបនេះកាស់ដែលតឿបនឹងមកជួបខ្ញុំពីដងដងពួកគេក្រីក្រខ្វះមុខខ្វះក្រោយហើយហាក់ដូចជាมันពេញចិត្តនឹងជីវិតរបស់ខ្លួនសោះប៉ុន្តែក្រោយពេលត្រឡប់ទៅវិញมันอยู่ប្រហែលពួកគេទាំងនោះបានខ្ល้ายទៅជាសិទ្ធីគ្រប់ៗគ្នាចំណែកអ្នកឯងក៏មានទ្រព្យសម្បត្តិដែលមានដំណ ্লাই ដូចជាគេដែរ ប៉ុណ្ណឹងហើយហេតុអ្វីក៏នៅតែមិនព្រមពេញចិត្តទៀតបរោះនោះភ័យផងអោផងបើកភ្នែកធំៗសួររន្ថើនទៅកាន់សេដ្ឋីថាមិនឬតើសម្បត្តិអស់នឹងនៅឯណាទៅសេដ្ឋីសំឡឹងមុខបរោះនោះហើយញញឹមរួចក៏និយាយថាកើបភ្នែកឲ្យថ្លាស្អាតទៅបងអ្នកឲ្យតែអ្នកព្រមឲ្យវាមកខាងមកខ្ញុំខ្ញុំនឹងឲ្យមាសមួយថងទៅអ្នកហ្មេចតើអ្នកព្រមដែរឬទេបរោះនោះប្រកែកថាទេខ្ញុំមិនអាចបាត់បង់កាយភ្នែករបស់ខ្ញុំបានទេ សេថៃនឹងអះសំណើចហើយសួរបន្តទៀតថាអឺបើអញ្ចឹងខ្ញុំសង្ស័យទាំងសង្ខាររបស់ឯងទៅចោះហើយបើអ្នកចង់បានទ្រពសម្បត្តិរបស់ខ្ញុំខ្ញុំនឹងឲ្យគ្រប់យ៉ាងតាមដែលអ្នកត្រូវការបរិភពនោះនៅតែប្រកែកដដដែលមិនបានទេគំថាលើដៃទាំងពីរសំបីតែដៃមួយខាងក៏មិនបានដែរសេថៃនិយាយមួយមួយដោយសង្ស័យបែបមិនច្បាស់ថាពេលមានផ្នែកទាំងគូអ្នកអាចសិក្សាៀបសោតបានហើយពេលដែលមានដៃទាំងគូ អ្នកឯងក៏អាចធ្វើការបានរបស់ទាំងនេះទោះបីជាគេឲ្យដំណ័យប៉ុណាក៏អ្នកឯងមិនព្រមលូកដែរហេតុនេះអ្នកឯងដឹងហើយថាក្នុងខ្លួនយើងមានសម្បត្តិដ៏មានដំណ័យដែលមិនអាចកាត់ថ្លៃបានហេតុអ្វីបានជាមិនប្រើប្រាស់វាឲ្យមានប្រយោជន៍សំតាមដំណ័យរបស់យើងខ្ញុំពុំមានអ្វីជួយអ្នកឲ្យលើកពីនេះទៀតនោះទេព្រោះអ្វីទាំងនេះហើយដែលខ្ញុំធ្លាប់ສ້າງຖານະរបស់ខ្លួនរហូតបានដូចសពថ្ងៃនេះក្រៅໄປស្ដាប់លើលោកសិទ្ធិបញ្យុលចប់ បរៈនោះមានអារម្មណ៍ដូច тып នឹងងើបពីសុបិនគេអង្គុយស្គាមមួយត្របកសម្ពះអក្គុណលោកសេថីហើយដើរពើងទ្រូងដោយដំណើរយ៉ាងសុខហាប់ប្រៀបដូចជាខ្លួនជាមនុស្សដែលមានទ្រពសម្បត្តិភាយនិងសេថីម្នាក់អញ្ចឹងដែរពេលនេះគេមានជំនឿក្នុងចិត្តថាទេវតាមិនមែនអយុត្តិធធឡើយប៉ុន្តែគឺខ្លួនឯងបំណងដែលមើលមិនឃើញថាខ្លួនមានទ្រពសម្បត្តិដល់មានដំណ័យបែបនេះ មនុស្សភាគច្រើនត្រូវបណ្ឌិតកាសជុំវិញបណ្ដោះភ្នត់គំនិតតាំងពីតូចមកឲ្យមើលឃើញនឹងតទូស្គាល់តែអ្វីដែលអ្នកដន្តីគេមានហើយរឿងធ្វើបានប៉ុណ្ណោះជាជាងការបណ្ដោះបណ្ដាលអ្វីដែលមានតម្លៃនៅក្នុងខ្លួនការមើលឃើញអ្នកណាស្រឡាញ់ជោគជ័យបានល្អខ្លួនឯងបែកជាអ្នកអសង្គមថាមិនអាចធ្វើបានដូចគេឬជួនកាលរកលេះផ្សេងមកបោពផ្សំជាមួយដើម្បីពៀងខ្លួនឯងឲ្យនៅតែដូចបែបហ្នឹងទៅភ្នត់គំនិតបែបនេះពុំមានផលល្អដល់ខ្លួនឡើយ តាមបិតទៅមនុស្សយើងគ្រប់គ្នាអ្នកណាកក៏ធ្លាប់និយាយដែរថាមនុស្សមានដៃពីរជើងពីរដូចគ្នាដែលជាប្រយោគមួយចង់បញ្ជាក់ថាបើអ្នកដតីគេធ្វើបានយើងក៏អាចធ្វើបានដូចគ្នាដែរប៉ុន្តែសំបីតែធ្លាប់និយាយដែលខ្លួនឯងផ្ទាល់ក៏ដែរ ក៏ផាត់គំនិតដែលដោះមកជាយូរមកហើយវាក៏នៅតែគ្រប់រំដាប់នៅលើផ្លូវចិត្តរបស់យើងជាដរដ ael ហេតុនេះយកល្អយើងគួរនាំគ្នាស្វែងរកដើម្បីជួបនិងលោកសេដ្ឋីដើម្បីឲ្យគាត់សួតផ្លុំមຸນអាកុំដាស់ឲ្យយើងភ្ញាក់ពីសុបិនជីមុនដើម្បីស្រឡះមុខស្រឡះមាត់ទើបអាចដើរពើងត្រុកនឹងគេបានអ្នកមិនមែនត្រូវទទួលកម្មអក្រក់ពេញមួយជីវិតនោះទេព្រមលិខិតក៏មិនបានកំណត់ថាអវ័យអវ័យមិនអាចកែប្រែបាននោះដែរ យើងម្នាក់ម្នាក់សុទ្ធតែមានរបស់ដែលមានទម្ល ਾਈ មិនអាចកាត់ថ្លៃបានបើអ្នកយល់ថាវាពុំមានទម្ល ਾਈ សូមលូកគួរក្បាលភ្នែកដៃជើងរបស់អ្នកឲ្យទៅលោកសិទ្ធីតែម្ដងទៅបើកាលណាយើងងាកទៅរកត្រូវទឹះហើយអ្វីដែលយើងត្រូវធ្វើគឺខំប្រឹងដាល់តតទៅមុខទៀតមានវត្ថុមានទម្ល ਾਈ ជាច្រើនដែលមនុស្សបដិសម្លៃឲ្យប៉ុន្តែវាមិនមែនជារឿងឆ្លាតទេការបដិសម្លៃទម្ល ਾਈ ឲ្យវត្ថុខ្លះឲ្យថ្លៃជាងជីវិតទៅទៀតនោះការក្រហ៊ានស្បាត់ ពេលមានប្រកាសភ្លេចសម្បត្តិឈឹងមនុស្សជាច្រើនពោលថាមនុស្សយើងពេលដែលនៅក្រលំបាក់តែទួយទេតែបើកើណាកាន់តែមានគឺកាន់តែលំបាក់ខ្លាំងឡើងខ្លាំងឡើងបើអញ្ចឹងហេតុអ្វីក៏ម្នាក់ម្នាក់ចង់ខ្លាចជាអ្នកមាននាំឲ្យតែលំបាក់ខ្លួនធ្វើឲ្យតាមពិតអ្វីដែលគេថាវាតែងតែមានឲ្យឃើញខ្លះខ្លះជាមិនខានការនៅក្រកម្មសិទ្ធិរបស់គាត់ពុំមានអ្វីច្រើនប៉ុណ្ណានោះទេហេតុនេះគាត់ក៏មិនសូវភ័យខ្លាចខូចខាតបាត់បង់អ្វីដែរ เทพគាត់ពុំសើចព្រួយបារម្ភលុះដល់ពេលមកជាអ្នកមានគ្របសម្បត្តិកាន់តែច្រើនកម្មសិទ្ធិកាន់កាប់កាន់តែក្រាស់ក្រែលធ្វើឲ្យម្ចាស់កាន់តែគិតបារម្ភខ្លាំងអញ្ចឹងទៅមានអ្នកខ្លះក៏បារម្ភយកតែមែនតើរហូតផ្លេចគិតពីសុខភាពនិងជីវិតរបស់ខ្លួនផងដែរតាមពិតទៅមិនថាជាអ្នកមានឬក៏ជាអ្នកក្រនោះទេការព្រួយបារម្ភរឿងទ្រព្យឬមិនព្រួយវាអាស្រ័យតែលើយើងម្នាក់ៗដែរថាតើយើងផ្ដោតតម្លៃទៅលើទ្រព្យជាងជីវិតឬផ្ដោតឲ្យជីវិតជាងទ្រព្យសម្បត្តិ ស្បងតឹបដែលក្នុងតោបតូចមួយមានស្មោរម្នាក់រូនៅស្មោរម្នាក់នេះក្រគ្មានទ្រពសម្បត្តិអ្វីបន្តិចសោះឡើយគេដេករអ៊ូងើងៗនៅលើរនៀបប៉ែតតែម្នាក់ឯងថាចង់មានលួយចៅនឹងគេណាស់ឲ្យតែមានលួយពេលណាយើងនឹងចាយឲអស់ដៃម្ដងមិនខ្ចីឫ itham ដោយពួកដែលមានទាំងនោះជាដាច់ខាតរំពេចនោះស្រាប់តែមានបីសាច់មួយចេញមកបែកក្លួនព្រមទាំងនិយាយថាល្អណាស់យើងនឹងឲ្យឯងខ្លាចជាអ្នកមានលួយនឹងគេម្ដងឯងយកស្បងតឹបនេះទៅចោច នៅក្នុងស្បောင်းទឹកទីនឹងមានកាក់មួយជនិតអ្នកឯងដកយកណាក៏មិនអស់ដែរប៉ុន្តែបើដល់ពេលណាឯងយល់ថាល្មមគ្រប់គ្រាន់ហើយឯងត្រូវបោះស្បောင်းទឹកនេះចូលជាមុនទើបឯងអាចយកកាក់នេះទាំងនេះទៅចាយបានគ្រាន់តែនិយាយចប់បីសាច់ក៏រលីងខ្លួនបាត់ទៅហើយនៅក្បែរខ្លួនបដោះនោះក៏ເຄីមមានស្បောင်းទឹកមួយមែន គេលោកដែកតែក្នុងថងកកស្រវ៉ាបានកាក់មៀះមួយពេលដកកាក់មៀះនោះចេញពីស្បောင်းក៏ស្រាប់តែមានកាក់មួយទៀតនៅក្នុងស្បောင်းនោះដលនេះสมมក៏ដកកាក់មៀះនោះចេញជាបន្ទាប់បន្ទាប់គេសប្បាយចិត្តជាខ្លាំងខំដកកាក់មៀះពេញមួយយប់មិនហ៊ានដេកសម្រាប់បន្ទិចសោះឡើយនៅក្បែរខ្លួនគេមានកាក់មៀះកលាំងកំពុះក្បាលដោយសារតែมันបានសម្រាប់អ្វីបន្ទិចសោះព្រឹកឡើងគេមានអារម្មណ៍ឃ្លានជាខ្លាំងចង់ទៅទិញអាហារមកបរិភោគ តែมันទន់ដៃចិត្តនឹងទៅប្រូបបិសាចបានផ្ដាំថាបើចង់យកកាមេនិតិចាយត្រូវបោះថងចោលជាបុនសិនដោយសារគេខ្លាចបាត់បង់ថងប្រាក់ទោះបីជាគ្រៀនយ៉ាងណាក៏គេនៅខំប្រមូលយកកាមេនិនោះជាបន្តបន្ទាប់มันព្រមឈប់សម្រាប់នោះឡើយបរិយកម្មសតខំប្រមូលយកកិច្ច Facebook ទៅมันព្រមសម្រាប់ភ្លេចកិត្តទាំងបាយទាំងទឹករហូតតាន់តែដកចម្ការមွန်ផ្ទឹកផ្ទឹកនិព្ភឃើញចងក្រៅក៏ក្រៅទៅណាបានរួយចង់ពឹងអ្នកណួយក៏ជួយមិនបាន มันอยู่ประมาณគេកដាច់ដង្ហើមស្លាប់នៅលើផ្ទ ோம் នោះនៀមនោះទៅមុនពេលដាច់ដង្ហើមគេខំប្រឹងនិយាយដោយសម្លេងខ្សាវខ្សាវថាហើយទៅវិញក៏យើងមិនយកមាសនេះទៅទាំងអាហារបរិភោគហើយទៅវិញក៏យើងមិនយកវាទៅរកគ្រូពេទ្យការឃើញកំណោមាសដោយច្រើននៅពីមុខដល់សន្ទឹកស្ទប់បែបនេះគឺជារឿងដែលធ្វើឲ្យสมองមានការពិបាកចិត្តជាខ្លាំងដល់ប័យយកឈ្នះលឺចិត្តខ្លួនឯង អល់កះមានតែម្ដងធ្វើឲ្យគេស្រ័យចិត្តមិនត្រូវបើជាភ្លេចកឹកអរលេងថាជីវិតរបស់ខ្លួនក៏មានតែមួយដូចគ្នាដែររឿងបែបនេះពុំមែនកើតមានឡើងតែលើតែสมองគំសត់ម្នាក់ប៉ុណ្ណោះទេមានមនុស្សច្រើនណាស់ដែលខំបងករឿងអក្រក់អក្រក់ជាច្រើនដែលពុំបានគិតថាតើអាត្មាអញកំពុងធ្វើអ្វីនោះឡើយស្រាប់តែដល់ថ្ងៃមួយនឹកចង់ធ្វើបុណ្យធ្វើទៀនបើជាហួសពេលទៅហើយដូចสมองគំសត់ម្នាក់នេះអ៊ីចឹង ក្តីលោបលន់ជាក្រណាត់ខ្មៅដែលចង목យើងមិនឲ្យមើលឃើញអ្វីគំថាឡើយជីវិតអ្នកដតីសំបីតែជីវិតខ្លួនឯងក៏មិនប្រណីដែរអវ័យទាំងនោះសុទ្ធតែជាចំណងដែលចងខ្លួនឯងទាំងមិនឹងខ្លួនបើតែយ៉ាងនេះជីវិតក៏មិនគ្មាននៃអវ័យនោះដែរដាំដំណាំទាំងបីបានផ្លែឬបានមូលប់ធ្វើការដើម្បីបានកម្ពុរជិញ្ចឹមជីវិតតុបតែងខ្លួនដើម្បីឲ្យអ្នកដតីចាប់អារម្មណ៍និងសរសើរខំធ្វើល្អដើម្បីផ្ដល់ឱកាសដល់មនុស្សឬចង់បានសក្ដិ ឬចង់បានកិត្តិយសមកបត់ផលប្រយោជន៍ជាដើមទោះជាយ៉ាងណាអ្នកដែលគ្មានកោដដៅក៏មិនខុសអ្វីពីក្រកំភ្លើងដែលអត់រំសើបដូចនោះដែរមានកោដដៅទៅមានធម៌ពលមនុស្សម្នេមិននេទូបីជាមិនធ្លាប់ដឹងអំពីរឿងឥតកំបាំងខ្លះដែលមានលក្ខបង្កប់នៅក្នុងខ្លួនរបស់យើងតែយើងពិតជាធ្លាប់សង្កេតដឹងខ្លះខ្លះដែរថាពេលយើងធ្វើអ្វីមួយដោយមិនដឹងពីលទ្ធផលជាក់លាក់មិនដឹងថាខ្លួននឹងទទួលបានផ្លែផ្កាពីធ្វើនោះយ៉ាងណាទេ យើងអាចនឹងធ្វើកិច្ចការនោះដោយមិនសូវយកចិត្តទុកដាក់ឬខំប្រឹងប្រែងអ្វីនោះឡើយជូនការកិច្ចការដែលត្រូវធ្វើក្នុងរយៈពេលពេលមួយ மாதம் យើងអាចប្រារព្ធរយៈពេលដល់ទៅ3ខែឯណោះតែពិតមែនទេបន្តែប្រស្នមិនប្ដូរប្រាប់ថាបើអ្នកឯងធ្វើកិច្ចការមួយនេះສໍາเร็จបានផលល្អអ្នកឯងនឹងបានទទួលរង្វាន់10000ដុល្លារពេលនោះប្រស្នបើកិច្ចការត្រូវធ្វើហើយក្នុងរយៈពេលពេលមួយខែខ្ញុំជឿថាប្រហែលមិនដល់មួយខែទេអ្នកនឹងអាចធ្វើវារួចជាស្រេច នេះគឺជាឧទាហរណ៍ងាយៗហេតុអ្វីបានជាដូចនេះប្រក្របទាំងមូលរបស់មនុស្សតែងតែធ្វើទៅតាមគោដៅអ្វីមួយដែលតែងតែផ្ដាល់ផលតបស្នងដល់អ្នកប្រព្រឹត្តនោះយើងធ្លាប់ដឹងហើយថាផលតបស្នងមិនមែនចាំបាច់ទៅលុយកាក់ម្យ៉ាងប៉ុណ្ណោះទេវាមានរួមសំទាំងកិត្តិយសក្តីស្រឡាញ់ឧត្តមគតិឬបំណងប្រាថ្នាផ្សេងៗការរំពឹងពីផលតបស្នងវានឹង bundles ឲ្យកើតជាធម៌ពុលឥតកម្បាំងចេញមកពីក្នុងខ្លួនរបស់យើងធម៌ពុលនេះ វានឹងកាន់តែខ្លាំងឡើងបន្តបន្ទាប់ណាផលតបស្នងកាន់តែមានទម្លៃខ្ពួរហັບអាត់កំបាំងក្នុងព្រៃជ្រៅមួយកន្លែងនៅទ្វីបអាហ្វ្រិកមានបរោះ4នាក់មានរុក}^រៀងស្គមកំព្រឹងសอลតែស្បែកដណ្ដាប់ស្អឹងកំពុងនាំគ្នាខ្សែហັບដល់ធ្ងន់មួយដើលទៅមុខទាំងដំណើរត្រេតត្រូតត្រេតត្រូតហាក់បីដូចជាពុំមានកម្លាំងអ្វីបន្តិចសោះឡើយអ្នកទាំងបួននេះពួកគេនាំគ្នាដើតាមការណែនាំរបស់ប្រធានក្រុមចូលមកធ្វើការសិក្សាស្រាវជ្រាវនៅក្នុងព្រៃមួយ ប្រធានក្រុមធ្លាប់បានសន្យាថានឹងឲ្យប្រែកធូនពលកកទៅពួកគេយ៉ាងពេញចិត្តប៉ុន្តែជាគ្រូអក្សរស ալ មេក្រុមបានធ្លាក់ខ្លួនជឺយ៉ាងខ្លាំងក៏ស្លាប់នៅក្នុងព្រៃនោះទៅក្នុងឋានៈដែលពេទ្យសកម្មបន្តមិនចប់ដល់ឡើយមិនពេសស្លាប់ប្រធានក្រុមបានប្រកល់ហັບមួយនេះទៅឲ្យពួកគេឲ្យបន្តទៀតយ៉ាងមើលមាត់ថាពួកឯងត្រូវតែសន្យានឹងខ្ញុំថាខំប្រយ័តប្រយែងថែរក្សាហັບមួយនេះឲ្យបានល្អមិនត្រូវបណ្តោយឲ្យគ្រាតឆ្ងាយពីគ្រូនជាដាច់ខាត សម <c accomplishments> ្បីតែមួយជំនាញក៏មិនបានដែរពេលពួកឯងយកハបនេះទៅប្រកួតដល់ដៃមិត្តរបស់ខ្ញុំម្នាក់គឺលោកសាស្ត្រាចារ្យ Rose Haynu ពួកឯងនឹងទទួលបានប្រាក់រង្វាន់ដូចចរានដែលមានតម្លៃជាងវាពេកទៅទៀតខ្ញុំសង្ឃឹមថាអ្នកទាំងអោកគ្នាពិតជាអាចធ្វើបានហើយសូមគំនិតថាបើពួកឯងហ៊ានបាក់ハបនេះមុនពេលវាទៅដល់ដៃលោក Rose ពួកឯងនឹងមិនទទួលបានអ្វីទាំងអោះសូមជូនពរឲ្យសំណាងអ្នកទាំងអោកគ្នាទទួលបានជោគជ័យ ក្រោយពេលដាប៊ូជាសော့ប្រធានក្រុមទាំងអស់ទាំងអាឡោះអាឡៃហើយអ្នកទាំង4នាក់ក៏ចាប់ផ្ដើមធ្វើដំណើរចាកចេញពីព្រៃនោះទៅប៉ុន្តែដំណើរតាមផ្លូវក្នុងព្រៃនោះកាន់តែលំបាកទៅលំបាកទៅជាលំដាប់កម្លាំងកាន់តែខ្សោយរីអៃហាប់ក៏កាន់តែធ្ងន់ឡើងធ្ងន់ឡើងគេទាំងអស់គ្នាស្ទើរតែបន្តដំណើរទៅមុខមិនរួចស្ថានភាពពួកគេមិនខុសពីអ្នកតូចដែលត្រូវតស៊ូពោះពីក្នុងរំដៅភូកលបັບដែលគ្មានកន្លែងត្រាយដូចនោះឡើយ pendemeng chivit dae priep ning ka roeu neu knong thana roeu baep ni neu pe samra mdaong mdaong puok ke angkoi samdang tae hab at kambak muoi ni dae che kdei sangkhum tae muoi kot tvoe auy ke hak mieng kamlang mok veng hai khom bontoe damnael tae mok tiet daembei totu rongwon che ti krobchet pi luok roser puok ke phlas bdo sai ning khlom me hab muoi ni mon auy daich pi krasai phneik roba khluon ning kleut pi khluon bantech sahna lai neu ti bomphot krai pe dae chlong kat phiep lomba នៅហតស្ទើស្លាប់ស្ទើរ ُوا ពួកគេបានចេញផុតពីប្រៃជ្រលូវនោះទាំងត្រដាប់ត្រដួហើយរត់រះសម្ដាល់ទៅរកលោកសាស្រ្តាចារ្យ ரோ សឺពេលបានជួបនឹងសាស្រ្តាចារ្យហើយពួកគេក៏និយាយបង្ហើបពីរឿងប្រាក់ជ្រលតាមម្ដាប់ដែលមីក្រុមបានផ្ដាំពេលលោកសាស្រ្តាចារ្យក៏ហាក់បីដូចជាមិនយល់ពីរឿងថ្លៃស្នួលអ្វីទាំងអស់នោះគាត់តល់ដើរមិនដឹងថាតើត្រូវបញ្យល់ពួកអ្នកទាំងបួនថាមេចបានត្រឹមតែញាក់ស្មាគ្រវិកបោប្រកាយខ្ញុំគ្មានដឹងរឿងអ្វីដោយពួកឯងនិយាយនោះទេ ចោលឯងថាក្នុងហាប់នេះមានរបស់មានតម្លៃឬម៉េចក៏មិនបើកមើលខ្លួនឯងទៅបន្ទាប់មកគាត់ក៏បើកហាប់នោះមើលចំពោះមុខអ្នកទាំងបួននៅពេលហាប់បើកឡើងម្នាក់ៗប្រញាប់ស្ងោកមើលទៅក្នុងហាប់ស្រាប់តែអ្នកទាំងបួនទៅជាស្រឡាំងកាំងស្ទើរតែទន់ជង្គង់ដួលគ្រប់ៗគ្នានៅក្នុងហាប់មានតែក្រណាត់ជាឥតប្រយោជន៍ញត់ពេញណែនក្តន់តែម្ដងទន្ទឹមនឹងអារម្មណ៍កំពុងច្របូកច្របល់រួមទាំងក្តីខកបំណងអ្នកទាំងបួនក៏លន់មត់ថា ហេតុអ្វីបានជាមានរឿងបែបនេះពួកគេទាំងអអស់គ្នាមានអារម្មណ៍មិនស្របចិត្តជាខ្លាំងហើយបានលោលាស្ទើរតែផ្អើលគេក្រគ្រប់ៗគ្នានៅទីនោះម្នាក់ក្នុងចំណោមពួកគេទាំងនោះបានសញ្ជឹងគិតមួយសន្ទុះហើយក្រោកឈរឡើងរុញនិយាយជាមួយមិត្តភ័ក្តិទាំងអអស់ដោយសម្ដែងខ្លាំងៗថាពួកឯងឈប់រអ៊ូទៀតទៅតើឥឡូវនេះមិនមែនពួកយើងទទួលបានរង្វាន់ដែលមានដំណ ழை ថ្លៃជាងមេបិទ្ធទេឬ ព្រោះថាបើក្នុងハបនេះជូនជាកំពុងចិត្តទេប្រហែលជាពួកយើងចោលឆ្អឹងនៅក្នុងប្រៃនោះដូចជាមេក្រមរបស់យើងជាមិនខានពួកយើងគួរតែសរសើរដល់គណិតដល់ឆ្លាតវៃរបស់មេក្រមរបស់យើងតេបត្រាំត្រូវមេក្រមជាមនុស្សឆ្លាតមានការតទូខត់ត្រូវខ្ពស់បើមើលសារសារបស់ដែលគេប្រកល់ឲ្យអ្នកទាំងបួនសែងពុំមានអ្វីសំខាន់ទាន់ទៅសោះប៉ុន្តែវាគឺជាចិត្តរសាស្ត្រដ៏សំខាន់ដើម្បីជំរុញធមពលឲ្យពួកគេបានឆ្លងផុតពីក្តីមរណៈធ្វើតបិតទៅគោលដៅខ្លា វាមិនបានសម្ដែងឬបកគោដៅខ្លះបានសម្ដែងដាក់អត់បានការក៏ដោយតែការฉลองកាត់ពីដំណាក់កាលមួយទៅដំណាក់កាលមួយទៀតមនុស្សត្រូវតែមានធម្មពលដើម្បីធ្វើដំណើរតទៅមុខទៀតការធ្វើដំណើរឬក៏ការធ្វើដំណើររបស់មនុស្សដែលទៅដល់គ្មានគោដៅវានឹងធ្វើឲ្យយើងទៅជាមានអារម្មណ៍ធុញទ្រាន់ខ្វះភាពស្វាហាប់ពុំមានការយកចិត្តទុកដាក់ជីវិតគ្មានគោដៅគឺជាជីវិតដែលមួយមិនជ្រៅទៅមិនឆ្ងាយពុំមានក្តីត្រេកត្រអាលឬក្តីរំភើបអ្វីនៅឡើយ ការដែលមិនដឹងខ្លួនថាត្រូវទៅណាត្រូវធ្វើអ្វីប្រៀបដូចជាចោររសាត់គ្នដាល់ទន្លេធ្វើឲ្យជីវិតគ្មានន័យគ្មានក្លឹមសារអ្វីទាំងអស់ជីវិតគ្មានន័យគ្មានក្លឹមសារធ្វើឲ្យគ្មានស្ក្តិសង្គមនិងគ្មានធម៌ពលផងដែរតើយើងគួរបណ្ដោះឲ្យជីវិតទៅបែបនេះដែរឬទេមានជីវិតត្រូវតែមានគោដៅគោដៅធ្វើឲ្យមានធម៌ពលបើជីវិតពុំមានត្រូវការអ្វីនិងចង់បានអ្វីជីវិតនឹងគ្មានធម៌ពល ដូច្នេះជីវិតនៃប្រជាជាតិដើមដែលបើទៅបីជាគាត់លែងមានតម្រូវការខាងសំភារៈតែទោះជាយ៉ាងណាក៏ដោយក៏ពួកគាត់នៅតែមានបំណងប្រាថ្នាជួយដល់បបិសាចដល់អ្នកចំនួនក្រោយជួយឲ្យមនុស្សនៅមានគំនិតបញ្ញាក្នុងការស្វែងរកសេចក្តីសុខជាដើមហេតុនេះបើទៅបីជាយ៉ាងណាគោដៅសម្រាប់ឬមិនសម្រាប់ការមានគោដៅវាក៏អាចជួយអ្នកទាំងបួនឲ្យមានធម៌មពលបន្តថែមល្អជាជាងការចៅឆ្អឹងនៅក្នុងប្រេះអញ្ចឹងដែរ មនុខ្លាសបរំតែពីរឿងអតិតកាលរីឯមនុខ្លាសទៀតបរំតែពីរឿងអនាគតកាលរហូតផ្លេចចັບអារម្មណ៍ពីរឿងជីវិតពិតដែលកំពុងទៅរស់នៅក្នុងពេលបច្ចុប្បន្ននេះការយល់ច្រឡំខ្លះអាចខុសមួយជីវិតជាទូទៅយើងបែងចែកទៅបីជាគឺពេលគន្លងហោះទៅពេលបច្ចុប្បន្ននិងពេលបន្តមកដល់ដែលយើងហៅថាអតីតបច្ចុប្បន្ននិងអនាគតជាការបត់ណាស់ដែលថា មនុស្សយកព្រឹត្តិការណ៍ពីអតីតកាលមកធ្វើជាមេរៀននៅក្នុងពេលបច្ចុប្បន្នហើយអ្វីៗនៅក្នុងពេលបច្ចុប្បន្នក៏ត្រូវសំលឹងមើលទៅអនាគតផងដែរប៉ុន្តែប្រការមួយយ៉ាងទៀតដែលមនុស្សមួយចំនួននៅមិនទាន់យល់ច្បាស់គឺក្នុងរវាងអតីតកាលបច្ចុប្បន្ននិងអនាគតកាលតើខ្លួនត្រូវប្រែជីវិតបែបណាដើម្បីឲ្យមានតម្លៃស័ក្តសមទៅតាមការគូមានមនុស្សមួយចំនួនតែងភ្លេចកថា តើពេលនេះខ្លួនត្រូវធ្វើយ៉ាងណាឲ្យបានល្អបំផុតតែគេបາຍជារអ៊ូរទាំពីរឿងគន្លងផុតដែលបានអាយកែប្រែបានឬជោគជិតទុកដាក់ទៅលើរឿងដែលមិនទាន់មកដល់ទៅវិញរហូតដល់ថ្ងៃមួយដែលតម្រុំនិគឃើញវាក៏คล้ายទៅជាអតិតកាលនិងអនាគតអោះរលិងទៅហើយទៅសល់តែក្តីសោកការប៉ុណ្ណោះដូច្នេះតែយើងគួរធ្វើយ៉ាងណាអតីតបច្ចុប្បន្ននិងអនាគត មានអ្នកប្រាជ្ញបុរាណបានធ្វើដំណើរឆ្លងកាត់មកដល់កន្លែងមួយដែលឆ្ងាយពីមនុស្សមន ೀಯ ហើយបានប្រទះឃើញសំណល់បែកបាក់នៃទីក្រុងដីសម័យបុរាណមួយកន្លែងពេលវេលាបានធ្វើឲ្យកន្លែងមួយនេះនៅសល់តែសំណល់ដែលបញ្ជាក់ប្រវត្តិភាពចាស់បុរាណប៉ុណ្ណោះប៉ុន្តែបើពិចារណាឲ្យលម្អិតអន់គេនឹងអាចមើលដឹងអំពីអតីតកាលដ៏រុងរឿងនៃទីក្រុងនេះបានយ៉ាងពិតជាដោយសារតែចុងសម្រាកយកកំពុងបន្តិចផងតើអ្នកប្រាជ្ញរូបនេះលើកយកទៀងថ្មចំណ្លា ដែលដូចរបតរប៉ៃនៅបរិវេណនោះមកទ្របអង្គួយអ្នកប្រាចរុកនោះគាត់អង្គួយសម្លឹងមើកំផែងទីក្រុងនឹងថ្មចម្លាក់បៃបាក់ផ្សេងផ្សេងដែលត្រូវប្រវត្តិសាស្ត្របោះបងចោលនឹកស្រមៃទៅដល់រឿងរ៉ាវនៅក្នុងការមានពីអតិតកាលទ្រមមិនបានគាត់ក៏ដកដង្ហើមធំឡើងមួយរំពេចនោះស្រាប់តែមានសម្លេងអវ័យមួយបន្លឺថាហើយអវ័យក៏លោកដកដង្ហើមធំអញ្ចឹងអ្នកប្រាចរុកនោះនឹកចម្លែកក្នុងចិត្តយ៉ាងខ្លាំងគាត់ខំសម្លឹងរកមើកជុំវិញខ្លួន តែមិនឃើញមាននារាម្នាក់សោះឡើយខណៈពេលដែលកំពុងតរិះភ្នែករកមើលចុះឡើងចុះឡើងសំឡេងនោះក៏បន្លឺមកដងទៀតគាត់ក៏ឆ្ងោកមើលទៅថ្មចម្លាក់ដែលគាត់អង្គុយពីលើនោះទាំងမដឹងខ្លួនថ្មចម្លាក់នោះគឺជារូបទេវៈមួយអង្គទេវៈមុខពីរនោះឯងគាត់បណ្ដែកឃើញទេវៈណាមុខពីរពីមុនមកដូចទេតើព្រោះដូចងល់ថាហើយតែត្រូវមានមុខពីរអញ្ចឹងទេវៈមុខពីរក៏ឆ្លើយថា ដោយសារតែមានមុខទាំងសងខាងនេះហើយទៅយើងអាចប្រាស់ឲុកមួយមើលហេតុការដែលកាត់ឡើងពីអតីតកាលសម្រាប់យកធ្វើជាមេរៀនឯមុខមួយទៀតអាចសំលឹងមើលទៅរឿងកាត់ឡើងនៅថ្ងៃអនាគតដើម្បីអាចប្រមើលមើលទៅរឿងរ៉ាវលម្អលម្អដែលនឹងកាត់មានឡើងគ្មានទីបញ្ចប់យ៉ាងម៉េចឲ្យអ៊ីចឹងមិនល្អទេឬបន្ទាប់ពីស្ងប់ស្ងាត់បន្តិចអ្នកប្រាជ្ញរកនោះក៏ពោលថាអតីតកាលគ្រាន់តែជារឿងមួយដែលបានកន្លងហួសទៅគឺមិនអាចកែប្រែអ្វីបានឡើយ អនាគតកាលគឺគ្រាន់តែជារឿងដែលមិនទាន់មកដល់ជារឿងដែលព្រះអង្គមិនអាចកំណត់បានឡើយព្រះអង្គបើយជាមើលមិនឃើញពីសារៈសំខាន់របស់បច្ចុប្បន្នទៅវិញទោះបីជាព្រះអង្គបានដឹងនឹងយល់ច្បាស់អំពីអតីតកាលឬបានមើលឃើញអនាគតអ្វីអនឡាញយ៉ាងមកក៏ដោយប៉ុន្តែរឿងទាំងនោះគ្មានប្រយោជន៍ធំដុំអ្វីចំពោះបច្ចុប្បន្នសោះឡើយស្ដាប់សម្ដីរបស់អ្នកប្រាជ្ញនោះហើយទេវៈមុខទី2ស្រាប់តែហាក់ដូចជាទឹកឃើញដល់រឿងអ្វីម្យ៉ាងព្រះអង្គក៏ស្រក់ទឹកភ្នែកតក់តោ រកដួលក្នុងប្រហារតីរួចសារភាពប្រាប់ថាស្ដាប់សម្ដីរបស់លោកទៅតើបយើងដឹងថាព្រោះតែហេតុអ្វីបានជាយើងធ្លាក់ក្នុងសភាពដូចសពថ្ងៃនេះតើព្រោះអ្វីទៅព្រះអង្គអ្នកប្រាជ្ញសួរត្រឡប់ទៅវិញយើងរិះសាលើគំនិតមួយនេះយូរណាស់មកហើយយើងតែងឧតអង្ថាមុខមកខាងរបស់យើងអាចមើលឃើញអតីតកាលក៏ឡងមកហើយមុខមកខាងទៀតអាចមើលឃើញពីអនាគតប៉ុន្តែរឿងដែលយើងរិះសាបានល្អគឺបច្ចុប្បន្ននេះឯងសរុបលទ្ធផលមក ដកកនេះក៏ត្រូវស្រត្រូវព្រូរលំទៅភៀបរិជ្ជមានរងរឿងដល់មហិមាក្រាន់តែជាពពករសាត់កាត់មុខបណ្ណរុកយើងតောក៏ត្រូវមនុស្សម្នាបោះបង់ចោលឲ្យនៅជាមួយនឹងសំណល់បាក់បែកទាំងអស់នេះអ៊ីចឹងទៅក្តីតំនោះរវាងអាយុមានការកំណត់និងអាយុអមតៈធ្វើឲ្យពិភពលោកនេះមានមនុស្សរស់នៅ៣ប្រភេទប្រភេទទី១គឺអ្នកកឹតតែពីអតីតដែលមានអារម្មណ៍តក់ស្លុតលំបាក់ទៅពេនឹកឃើញរឿងរ៉ាវពីអតីតកាលមនុស្សប្រភេទទី២ កិត្តតែពីសម័យរឿងអនាគតរសនៅក្នុងក្តីស្រមៃដែលបានស្រោបជាមួយនឹងតក្កភិបមនុស្សប្រភេទទី3ផ្តោតសារៈសំខាន់ទៅលើបច្ចុប្បន្នភាពរសនៅសំស្របតាមការពិតសំសុំបន្តិចម្តងបន្តិចម្តងឲ្យដើឆ្ពោះទៅមុខជាជំហានជំហានប្រភេទទី1គឺមនុស្សលេចកប់នៅក្នុងក្តីសោកសង្រេងមនុស្សប្រភេទទី2គឺរសនៅក្នុងក្តីស្រមៃដែលគ្មានថ្ងៃបានជួបមនុស្សប្រភេទទី3គឺជាអ្នកដែលរសនៅជាមួយនឹងការពិត ហេតុនេះតើអ្នកគួរជ្រើសរើសយកប្រភេទមួយណានោះគឺជាជ្រើសរើសរបស់អ្នកគិតខុសអាចនឹងគិតសាជាថ្មីគ្មានអ្វីដែលត្រូវបារម្ភនោះឡើយតែអ្នកត្រូវគិតថាមានតកាធ្វើក្នុងពេលបច្ចុប្បន្នតែមួយកោតទៅអាចធ្វើឲ្យក្នុងអនាគតរបស់អ្នកភ្លឺស្វាងឬក៏បរាជ័យបានប្រសិនបើអ្នកកំពុងតែគិតតែពីរឿងអតីតកាលនិងអនាគតភ្លេចគិតអំពីបច្ចុប្បន្នស្មើនឹងអ្នកមិនបានគិតអំពីសកម្មភាពក្នុងពេលបច្ចុប្បន្ននោះឡើយ បណ្ណ្យมันបានគិតក្នុងពេលបច្ចុប្បន្នទីតើនឹងមានផលកើតឡើងក្នុងអនាគតតើកើតយ៉ាងម៉េចនឹងបានទៅពីព្រោះអ្នកបានក្រាន់តែស្រមើស្រមៃថាអតីតកាលវាជារឿងផ្សេងមួយនិងអនាគតគឺជាការចង់បានរបស់អ្នកប៉ុន្តែអ្នកมันបានដើរតាមលំដាប់នៃការចង់បានរបស់អ្នកក្នុងពេលបច្ចុប្បន្នទីនោះតើអាចនឹងទៅដល់បាននៅថ្ងៃអនាគតដែរឬទេនោះក៏មានន័យថា ថ្ងៃអនាគតអ្នកបានត្រឹមតែការស្របៃក្នុងពេលបច្ចុប្បន្នมันទទួលបានផលដូចអ្វីដែលអ្នកចង់បាននិងប្រាថ្នានោះឡើយដូច្នេះសកម្មភាពនិងការបំពេញភារកិច្ចការងារក្នុងពេលអនាគតវាជារឿងមួយទៅហើយក៏ប៉ុន្តែអ្នកគំលេចថាបើអ្នកមិនបំពេញក្នុងពេលបច្ចុប្បន្នទេនោះនោះថ្ងៃអនាគតបានត្រឹមតែជាការស្រមៃស្របៃតក់តែប៉ុណ្ណោះវាមិនមែនជាការពិតនោះឡើយអ្នកក៏មិនគួរលង់ក្នុងអារម្មណ៍តែលើរឿងអតិតកាលដែលมันអាចកែប្រែបាននោះទេ មិនគួប ੜ េចផ្ដួលទៅលើតើអនាគតដែលគ្មានថ្ងៃមកដល់ជីវិតរបស់យើងមានតែថ្ងៃនេះប៉ុណ្ណោះបើថ្ងៃនេះយើងធ្វើបានល្អអនាគតនឹងល្អតាមនោះដែរបើកត់ខុសអ្នកនឹងត្រូវរងចាំអនាគតពេញមួយជីវិតបើមិនដូច្នោះទេសូមអញ្ជើញទៅពិ사បាយនៅហាងចម្លែកមួយដែលមានឈ្មោះថាស្អែកមិនយកលុយសូមអញ្ជើញទៅរកថ្ងៃស្អីឲ្យឃើញ មានហាងមួយបានដាក់ផ្សាយនៅពីមុខហាងរបស់ខ្លួនថាថ្ងៃស្អែកມັນយកលុយបើអ្នកបញាំនៅថ្ងៃស្អែកគឺมันយកលុយនៅទីមានបរោះជាចរើននិងមនុស្សជាច្រើនបានសម្រ وق ចូលទៅញ៉ាំនៅក្នុងហាងនោះនៅពេលដែលចូលទៅស្រាប់តែញ៉ាំហើយគេក៏ប្រមោលលុយរិះអែអ្នកញ៉ាំនោះក៏សួរទៅកាន់ម្ចាស់ហាងថាហេតុអីបានជាអ្នកប្រមោលលុយពីខ្ញុំរៀងដូច្នោះព្រោះអ្នកបានសរសេរឲ្យថាស្អែកมันយកលុយចុះហេតុអីបានជាយកលុយម្ចាស់ហាងក៏ព োল វិញថា ខ្ញុំបានប្រាប់ហើយថាស្អែកមិនយកលុយប៉ុន្តែថ្ងៃនេះគឺខ្ញុំត្រូវតែយកលុយថ្ងៃនោះគឺមានន័យថាជាថ្ងៃនេះឯងពេលនេះគឺធ្វើឲ្យអ្នកដែលញ៉ាំបាយនៅក្នុងហាងមិនសូវជាសប្បាយចិត្តក៏ប៉ុន្តែបើចង់ប្រកែកតវ៉ាក៏មិនប្រកែកកើតពីព្រោះគេមានអំណាចអំណងច្បាស់ថាស្អែកគេមិនយកលុយដូច្នេះហើយបងរស់នោះក៏ចេញអស់ទៅថ្ងៃស្អែកគេក៏មកបដងទៀតពេលដែលញ៉ាំបាយហើយស្រាប់តែម្ចាស់ហាងក៏មកកឹតលុយទៀត គេក៏ពោលថាហេតុអីបានជាកឹកលុយទៀតហើយចុះក្រែងថាស្អែកមិនយកលុយឬពេលនោះមកច ᱦ ហាងក៏តបថាជាការពិតហើយគឺស្អែកមិនយកលុយក៏ប៉ុន្តែថ្ងៃនេះគឺខ្ញុំត្រូវតែយកលុយមានន័យថាមិនដឹងថ្ងៃណាពេលណាទឹកថ្ងៃស្អែកមិនដល់នោះទេតើអ្នកទាំងអស់គ្នារោគថ្ងៃស្អែកឃើញដែរឬទេបើថ្ងៃនេះมันមានតើមានថ្ងៃស្អែកដែរឬទេដូច្នេះថ្ងៃស្អែកគឺជាថ្ងៃខាងមុខ គ្មានថ្ងៃណាមួយដែលជាថ្ងៃស្អែកពិតប្រាកដនោះឡើយបើអ្នកកំពុងតែស្ថិតនៅក្នុងស្ថានភាពរវើររវាយហើយមិនបានចាប់អារម្មណ៍ទៅក្នុងថ្ងៃនេះមិនបានបំពេញទូនីតិនៅក្នុងថ្ងៃនេះមិនបានធ្វើការនៅក្នុងថ្ងៃនេះទេថ្ងៃស្អែកក៏មិនដឹងថាថ្ងៃណានឹងនៅមកដល់ដែរដូច្នេះថ្ងៃស្អែកនឹងមកដល់ថ្ងៃនេះវានឹងคล้ายតែជាអតិតកាលនៃថ្ងៃម្សិលមិញដូច្នេះសូមអ្នកបំពេញភារកិច្ចការងារនៅក្នុងថ្ងៃនេះឲ្យបានល្អមានន័យថាលោកអ្នកកំពុងតែសាងប្រវត្តិសាស្ត្រ ទុកឲ្យថ្ងៃម្សិលមិញហើយថ្ងៃកន្លងផុតទៅគឺជាថ្ងៃអតីតកាលបើអ្នកចង់ឲ្យអតីតកាលនៃប្រវត្តិសាស្ត្រជីវិតរបស់អ្នកទទួលបាននៅភាពជោគជ័យដែលមិនស្ដាយក្រោយនោះសូមអ្នកបំពេញនាថ្ងៃនេះឲ្យបានពេញដៃពេញជើងហើយអស់ពីក្តីស្រឡាញ់នោះអ្នកនឹងទទួលបាននៅភាពជឿជាក់លើខ្លួនឯងនិងមិនស្ដាយក្រោយនៅអ្វីដែលខ្លួនឯងបានធ្វើនោះឡើយអ្នកអាចធ្វើដូចអ្នកដទៃបានតែអ្នកសូមកំគិតដូចអ្នកដទៃ អកាសមានសម្រាប់តែនរណាដែលស្វែងរកពណ្ណោះស្វ័យត្បិតតែធម្មជាតិបានផ្ដោតចំណំចំណូលចិត្តឲ្យបានចូលចិត្តរឿងអ្វីៗតែស្រណុកសុខស្រួលតែបៃផែននៃការគិតរបស់មនុស្សយើងនោះក៏មិនមែន subset ដូចគ្នានោះដែរអ្នកខ្លះមានទំនលក់គិតថាអ្វីក៏ដោយឲ្យតែបានងាយស្រួលគឺជារឿងល្អទាំងអស់ចំណែកអ្នកខ្លះទៀតមានគំនិតគិតថាបើអ្វីៗ subset តែបានដោយងាយស្រួលតើហេតុអ្វីក៏មនុស្សនាំគ្នាធ្វើសេចក្តីឲបានគ្រប់គ្រប់គ្នាទៅ ចាំបាច់មានអ្នកមានឬក៏មានអ្នកក្រមានអ្នកសុំទានមានអ្នកលំបាកដូចតាមចិញ្ចើមខ្នលទៅស្អីទៅគ្មាននរណាម្នាក់ដែលចង់ឲ្យខ្លួនឯងរងទុក្ខកង្វេតន uti ក៏ប៉ុន្តែការគិតនិងការចង់របស់អ្នកវាមិនអាចទៅបានតាមរយៈការដែលអ្នកក្រតែគិតនោះឡើយទាំងអស់នេះហើយគឺជាវ័យដែលមនុស្សកំពុងតែជែកដេញដោលគ្នាមកដល់សពថ្ងៃនេះចេញដំណើរខុសទិសមានបរិសស្រុកស្រែ២អ្នកចង់ទៅរកការញីធ្វើនៅឯទីក្រុងម្នាក់តាំងចិត្តទៅទីក្រុងខាងជើង អាយម្នាក់ទៀតតាំងចិត្តទៅភៀកខံតំបងនៅពេលអ្នកតាំងពីកំពុងអង្គុយចាំរពភ្លើងក៏ស្រាប់តែមានអ្នកដំណើរម្នាក់នាំគ្នាជជែករឿងរ៉ាវអំពីទីក្រុងថាដែលខ្លួននឹងបំរុងនឹងទៅនោះគេនាំគ្នានិយាយប្រាប់ថានៅភៀកខံតំបងមានសត្វតែមនុស្សឆ្លេះវ័យគេប្រកែករកស៊ីណាគ្រាន់តែអ្នកដំណើរសួរផ្លូវក៏គេទៀលលុយដែរអាយដែលស្រុកភៀកខံជើងវិញជាមនុស្សស្លូតត្រង់ចិត្តល្អឃើញនរណាក្រីក្រគ្មានបាយហូប គេកំនងគ្នាយកចំណីអាហារមកឲ្យឬយកសម្លៀបបំពែកមកឲ្យស្លៀបពះជាដើមបរតីទី1ដែលពីមុនតាំងចិត្តទៅទិសភៀកកានត្បូងបានលឺគេនិយាយដូចនេះក៏គិតបដូរចិត្តទៅទិសខឹងជឹងវិញម្ដងប្រសើរជាងទោះជារកលួយមិនបានក៏មិនដលថ្នាក់អត់ឃ្លានស្លាប់ដែរគេគិតក្នុងចិត្តថាសំនាងល្អហើយរត់ផ្លឺមិនតាន់ចាញ់កុំអីมันខុសពីលូតចូលទៅក្នុងភ្លក់ភ្លើងនោះទេឯបរតីទី2 ໄດ້ពីមុនតាំងចិត្តថាទៅទិឹកខាងជើងបានលឺដូចគ្នាដែរតែគេគិតផ្សេងទៅវិញអឺអញគੋតែទៅរកស៊ីនៅភៀកខណ្ឌត្បូងវិញល្អប្រសើរជាងបើក្រំតែប្រាប់ផ្លូវអ្នកតៃក៏អាចរកលុយបានដែរនោះតើមានអីដែលយើងមិនអាចរកលុយបានសំឡាងល្អហើយដែលរកផ្លូវមិនធនចេញបើមិនចឹងទេអញប្រកាសជាបတ်បងឱកាសដល់ល្អនេះហើយនៅពេលម្នាក់ម្នាក់គិតឃើញដឹងរឿងគ្នាទៅវិញទៅមកគេក៏បដូរសម្បត្តិរកផ្លើងគ្នាក្នុងពេលនោះតែម្ដងទៅ អ្នកដែលប្រង់ទៅទិសខាងជើងក៏ដូរទៅត្បូងហើយអ្នកដែលប្រង់ទៅទិសខាងត្បូងក៏បាយជាទៅទិសខាងជើងវិញអ្នកដែលទៅទិសខាងជើងពេលទៅដល់ក៏ប្រាកដឃើញថាល្អដូចគេគិតមែនខែដំបូងដែលគេទៅដល់គេមិនបានធ្វើការអ្វីទាន់តែសោះប៉ុន្តែក៏មិនដែលអត់បាយមួយពេលណាដែរมันត្រឹមតែនៅតាមធានាគីមានទឹកឲ្យផឹក free free នោះទេ នៅតាមហាងសេមសេងក៏មានចំណីអាហារត្រីត្រាដាក់សម្រាប់តាក់ទៀញឲ្យភ្ញៀវភ្លក់ទៅទេទៅទេជាច្រើនកន្លងផងដែរឯអ្នកទឹកដល់ទឹកខាងតំបងក៏ប្រទះឃើញថាក្រុងនេះមានផ្លូវរុកស៊ីច្រើនមែនមិនថាធ្វើអ្វីគឺសុទ្ធតែជាលួយកាក់ទាំងអស់ធ្វើជាអ្នកនាំផ្លូវក៏អាចរកលុយបានបើកបន្តពឹកទឹកសាធារណៈក៏អាចរកលុយបានរកអង្គទឹកមួយមកឲ្យមនុស្សលប់មុខក៏អាចរកលុយបានឲ្យតែចេះប្រើគូកបើក នឹងចុះទុនចុះកម្លាំងបន្តិចបន្តួចគឺអាចរកលុយបានច្រើនហើយអាស្រ័យលើខ្លួនឯងជាអ្នកស្រកស្រែយល់ដឹងអំពីដីឆ្លីច្បាស់លាស់ចូលដល់ថ្ងៃទី2គេក៏ទៅរកដីនៅម្ដុំការាឋានសំណងមុខសំជាមួយនឹងខ្សាច់ច្របល់ជាមួយស្រឹកឈើរួចហើយយកទៅច្រកทองធ្វើជាដីសម្រាប់ដាំផ្កាហើយដឹកជីជួនយកទៅលុបឲ្យដល់សត្រែងមេផ្ទៀះដែលមិនស្ូវយល់អំពីបញ្ហាដីប៉ុន្តែគាត់ចូលចិត្តដាំផ្កា បរតទី2រត់ចោលរត់ឡើងតើប្របានត្រឡប់ទៅក្នុងមួយថ្ងៃគេក៏អាចរកប្រាក់បានច្រើនគួរសមដែរមួយឆ្នាំក្រោយមកគេក៏សន្សំប្រាក់បានពីការលក់ដីតំបការនោះយកមកបើកហាងទូចមួយក្រោយពីដើរត្រាច់ចរពីនិតអង្កេតគ្រប់ច្រកលហោទូចធំអស់ពេលពេញមួយឆ្នាំគេបានសង្កេតឃើញថាស្នាឃោសនានិងស្លាកយាហោផ្សេងៗដែលថិតនៅពីមុខអាគារហាងតំណែងហាក់ដូចជាកក្កដិកសម្បាលណា គេទៅស៊ើបសួរទិពដឹងថាក្រុមហ៊ុនបោះសម្អាតគេសម្អាតតូទួខុសត្រូវបោះតែអគារប៉ុណ្ណោះគឺគេពុំទទួលខុសត្រូវលើការសម្អាតផ្សាយកโฆษณาរឿងស្លាកឈ្មោះហាងនោះទេមិនបងអងយូគេក៏ប្រញាប់ប្រញាល់ស្រូវ៉ាយកឱកាសនេះភ្លាមគេតែងចិនដាតែងធងទឹកនិងគំសែងបន្ទាប់មកគេក៏បង្កើតជាក្រុមហ៊ុនបោះសម្អាតមួយដោយទទួលសេវាសម្អាតកโฆษณาនិងស្លាកឈ្មោះហាងដោយផ្ទាល់តែម្ដងសពថ្ងៃនេះ ក្រុមហ៊ុនរបស់គេមានបុគ្គលិកប្រមាណជាង200នាក់មុខរបរនេះក៏បានពង្រីកទៅដល់ទីក្រុងក្បែរៗនោះផងដែរគេបានខ្ល้ายទៅជាម្ចាស់អាជីវកម្មដទុមួយកន្លងទៅថ្មីៗនេះគេបានជាឫព្លើងទៅក្រុងភៀកខាងជើងដើម្បីរកមើលថាតើខ្លួនអាចពង្រីកការងារនៅខាងនោះបានដែរឬទេនៅស្ថានីយឫព្លើងគណៈពេតឯដៃកំពុងចូលកំពុងពិធីចាក់ដែលផឹកអស់ទម្លាក់ទៅក្នុងធុងសំរាមស្រាប់តែមានដៃរបស់មនុស្សម្នាក់បានលូកមកសំងកំពង់នោះ នៅពេលដែលកំពុងតែគំងទៅខ្ពងឲ្យទៅគេអ្នកទាំងពីរក៏ក្រឡេកឃើញមុខគ្នាដោយបើកភ្នែកធំៗម្នាក់ម្នាក់នំគ្នាស្រឡាំងកាំងព្រោះពួកគេចាំការប្រាំឆ្នាំមុនដែលពួកគេទាំងពីរធ្លាប់បានបដូរសម្បត្តិរុ pl ើងនឹងគ្នានោះឯងនៅលើវិថីជីវិតចំណុចផ្ដើមដំបូងដែលខកគ្នាតែងតែធ្វើឲ្យឱកាសដែលគេរកឃើញក៏ខកគ្នាទៅតាមនឹងដែរឱកាសមានគ្រប់ទីកន្លែងមនុស្សដែលមានភាពសកម្មប្រឹងប្រែងមានបំណងប្រាថ្នាមានឧត្តមមគតិ គេនឹងជាយាមពូកពីស្បស្វែងដោយកំណត់ឆ្នៃប្រដិតមនុស្សចម្បុកនេះតែងឆ្លៀវវៃក្នុងការស្វែងរកឱកាសហើយការប្រាថ្នាជីវភាពរបស់ខ្លួនជានិច្ច្វ្វីបបត់តែមានពីាកថាលួយរត់រោមមនុស្សតែក៏មិនមែនមានន័យថាលួយចេះតែរត់រោមមនុស្សគ្រប់គ្នានោះទេជាពិសេសមនុស្សដែលគិតតែពីរបងងៃស្រួលប្រហែលជាតឹងបន្តិចមនុស្សដែលចេះគិតមុមីរកឱកាសគេក៏ក្រឡេកឃើញឱកាសមុនក្នុងទីផ្សារអែលមនុស្សដែលគិតមុមីតែរឿងសុំ គេក៏នឹងចេះតែសុំអញ្ចឹងទៅមិនចាំបាច់ខ្វល់ខ្វាយពីរឿងអ្វីដែលមានប្រយោជន៍ជួអង្វែងនោះឡើយមនុស្សតែងតែទម្លាក់កំហុសទៅលើស្ថានភាពថាបានមកកំណត់ចិត្តាជីវិតរបស់ខ្លួនឲ្យទៅជាយ៉ាងនេះឬយ៉ាងនោះអ្នកសម្រេចជោគជ័យនៅលើโลกនេះគឺអ្នកដែលក្រោកឈរដើរទៅរកស្ថានភាពដែលគេចង់បាន ឬប្រសិនបើរោគមិនឃើញទេគេក៏នឹងបង្កើតវាឡើងដោយមិនចាំបាច់ស្វែងរោគពីទៀតនោះឡើយដូច្នេះបរិយោដែរព្រមចោះចាញ់ហើយដូរសម្បត្តិរត់ភ្លើងទៅទិសខាងជើងដូច្នេះដែរយើងឃើញថាដោយសារតែចង់បាននីតិងៃស្រួលពិតប្រកາດពេកទៅធ្វើឲ្យគេមិនចេះប្រឹងប្រៃមិនចេះខំប្រឹង អានតែមានស្រាប់ហូបស្រាប់ផឹកស្រាប់ទីបំផុតគេក៏คล้ายតែជាអ្នកដែលដាវឬកំពង់អេចាយลูกអញ្ចឹងទៅឬឯអ្នកដែលទៅទិញខੰដាបងទោះបីជាគេដឹងថានៅទីនោះធ្វើអ្វីក៏ត្រូវចំណាយលុយក៏ពិតមែនក៏ប៉ុន្តែគេមិនឃើញឱកាសថាបើទីនោះអាចរកលុយបានគេក៏អាចរកលុយបានដោយអ្នកដទៃដែរខួរក្បាលរបស់គេមានដូចគ្នាគេមិនមែនអង្គុយចាំតែហុចដៃសុំអ្នកដទៃនោះឡើយគឺគេនឹងបង្កើតអ្វីដែលខ្លួនឯងចង់ធ្វើទីបំផុតគេក៏คล้ายតែជាថៅកែអញ្ចឹងទៅ ឈ្នះនឹងវិលទៅរកចាញ់ចាញ់នឹងដើលទៅរកឈ្នះជីវិតវាស្ថិតនៅក្នុងជ័យជំនះគឺជាជីវិតដែលកំពុងតែភ័យខ្លាចចាញ់នៅឯងជីវិតអ្នកចាញ់ដែលធ្វើដំណើរទៅរកជ័យជំនះនោះគឺជាជីវិតដែលមានសេចក្តីសុខបំផុតដឹងថាអវ័យខអវ័យត្រូវហើយចាំបាច់ប្រកាយច րան ធ្វើអ្វីតាមធម្មតាភាពឆ្លៀវវៃបញ្ញាការយល់ដឹងរបស់មនុស្សម្នាក់ៗมันអាចស្មើគ្នាឬគិតអ្វីដូចគ្នា썹បែបយ៉ាងបានទេ រឿងតែមួយអ្នកខ្លះវិនិច្ឆ័យទៅជាបែបនេះអ្នកខ្លះវិនិច្ឆ័យទៅជាបែបនោះដែលអាចធ្វើឲ្យមានទំនាស់បន្តេរួមជាមួយគ្នានឹងគ្នាអំពីការប្រកាន់យកបន្តេរបស់ខ្លួននេះបើសិនជារបៀបវិរៈតាក់តែងច្បាប់នៅក្នុងកិច្ចប្រជុំសភាយើងគិតថាវាគឺជាការលើកហេតុផលដើម្បីគិតគូរពីប្រយោជន៍របស់ប្រទេសជាតិដែលអាចចំណេញឬខាតដល់ប្រយោជន៍រួមឬដល់ប្រយោជន៍ប្រជារាយ បន្ទាយការជាជ័យបីពពូមាត់នៅក្រៅសភីដែលជុនកាលមិនមានកាកតងនឹងរឿងហាត់ចំណាញអ្វីទាំងអោះជុនកាលវាក្រាន់តែជាការបង្ខាត់ពេលវេលាដើម្បីយកឈ្នះចាញ់តែប៉ុណ្ណោះតែយើងបາຍជាចំណាយពេលវេលានឹងធម្មពលដើម្បីបដួលគ្នាទៅវិញទៅមកធ្វើហាក់ដូចជាកំពុងច្បាំងយកនគរមួយទៅវិញតើយើងគួរចំណាយពេលវេលាដើម្បីសន្សំរឿងបែបនេះដែរឬទេ present បើយើងយករឿងដែលច្បាំងដណ្ដើមយកចិត្តជំនះដោយអត្តបានកាទាំងនេះមកបង្កើតណាឲ្យដែលបានកានឹងមានប្រយោជន៍វិញម្ដងថាបានផលច្រើនប៉ុណ្ណានោះទីកំហឹងដែលពូកញ្ជ្រោលនៃការខឹងសម្បាទៅលើគ្នាដែលអត្តហេតុផលលោកអ្នកយកមកធ្វើការជំរុញលទ្ធភាពដើម្បីឲ្យខ្លួនឯងខ្ល้ายទៅជាបកគលដែលមានហេតុផលទៅប្រសើរល្អតទៅវិញការដែលអ្នកឈប់និយាយរោគអ្នកដាមេញឬក៏ឈប់រອບរោគនារីមេញអ្នកគិតថាវាអស់ចាខ្លាំងណាស់សម្រាប់អ្នកតែធៀបផ្ទាត់អ្នកគឺកំសោយបំផត ដោយសារតែអ្នកខ្សែនេះហើយទឹកมันអាចធ្វើឲ្យអ្នកដតីនៅក្បែរខ្លួនคล้ายតែជាបុគ្គលដែលមានចិត្តកំណត់ដោយអ្នកបានអ្នកមានការអោទាញមិនខ្លាំងដូចអ្នកដតីនោះទេដូច្នេះអ្នកក៏បដិខ្ខ្លួនអ្នកចាញ់ពីអ្នកដតីតែអ្នកធ្វើដូច្នេះអ្នកកត់ថាអ្នកស្នេហ៍អ្នកជោគជ័យហើយមិនទេតែជាពិតអ្នកកំពុងតែចោះចាញ់ខ្លួនឯងទៅវិញនោះទេដោយសារតែអ្នកបោះបង់លើការ tang ចិត្តនិងការអោទាញអ្នកដតីឲ្យដើរមកលើកផ្លូវល្អដូចជាអ្នកដែរដូច្នេះ បណ្ឌិតយល់ថាផ្លូវដែលអ្នកកំពុងតែដើរល្អប្រសើរហើយសុំអ្នកព្យាយាមអុសទៀនមនុស្សទាំងអស់នោះឲ្យមករបៀបជាជោគជ័យដូចអ្នកនោះទើបអ្នកជាបុគ្គលដែលខ្លាំងពិតប្រាកដមែនចាញ់ដើម្បីឈ្នះការគ្រៀមមួយមានខុងជឺដែលកំពុងតែផ្សព្វផ្សាយអំពីគំនិតរបស់ខ្លួននៅតាមស្រុកផ្សេងៗគាត់បានជួបនឹងស្មុំពីរអ្នកដែលកំពុងតែប្រកែកគ្នាយ៉ាងតឹងសរសៃកដោយគ្មាននរណាម្នាក់ព្រមចាញ់នរណានោះឡើយខុងជឺបានចូលទៅសួរនាំថា ដែរពួកគេកំពុងតែឆ្លុបប្រកាយគ្នាដោះសាររឿងអ្វីតាមពិតទៅពួកគេឆ្លុបប្រកាយគ្នាដោះសារតែរឿងក ედერ នីលេខគុណបំណម្នាក់ស្គងប្រាប់ថា3គុណនិង5ស្មើនិង15ឯម្នាក់ធាត់អះអាងថា3គុណនិង5ស្មើ14មកខាងមកខាងសត្វតេអះអាងថាជាចម្លើយរបស់ខ្លួនជាការត្រឹមត្រូវឯភិក្ខុគេមកខាងទៀតគឺជាអ្នកខតើបានជាមានរឿងឆ្លុបប្រកាយគ្នាវិញតែនឹងដល់គណៈវាយតបគ្នាអញ្ចឹងទៅទីបំផុត ពួកគេទាំងពីរបានព្រលគ្នាថានឹងអញ្ជើញមណ្ឌិតមកធ្វើជាអ្នកកាត់ក្តីបើបណ្ឌិតថាចម្លើយរបស់នរណាត្រូវភៀកគីមកខាងត្រូវយកអាហារមួយពេលរបស់ខ្លួនឲ្យទៅភៀកគីអ្នកឈ្នះចៃដនពេលនោះខុងជឺក៏បានមកជួបពួកគេល្មមទៅពួកគេសុំឲ្យខុងជឺជួយធ្វើជាអ្នកកាត់សេចក្តីឲ្យប៉ុន្តែចម្លើយកាត់ក្តីរបស់ខុងជឺបានធ្វើឲ្យមនុស្សម្នាអ្នកចោមរោមមើលនៅទីនោះនាំគ្នាស្រងាក់ចិត្តជាខ្លាំង គាត់បានសម្ដែងចិត្តឲ្យបកគលស្គមដែលនិយាយថា3គុណនឹង5ស្មើ15នោះគឺជាអ្នកចាញ់ហើយឲ្យគេនោះយកអាហារមួយពេលរបស់ខ្លួនទៅឲ្យម្នាក់ដែលធាត់ដែលនិយាយថា3គុណនឹង5ស្មើ14ទៅវិញពេលបានអាហារដល់ដៃហើយស្មុំធាត់ក៏ប្រញាប់ចាក់ចេញពីទីនោះបាត់ទៅពិតប្រាកដណាស់ការសម្ដែងក្តីដែលខុសច្រងោឬគោកបែបនេះពិតជាមិនអាចធ្វើឲ្យស្មុំស្គមអស់ចិត្តបានឡើយទោះបីជាគេមិនអាចប្រកែកឡើងក្នុងពេលនោះភ្លាមភ្លាមយ៉ាងណាក៏ដោយ គេនៅតែរអ៊ូងើងទៅវាជាមួយនឹងខុងជឺជាបន្តថាវាមិនដែលមាន3គុណនឹង5ឯណោះទៅស្មើនឹង14នោះសូម្បីតែកូនក្មេងក៏វាចេះគិតឃើញដែរគំថាឡើយមនុស្សចាស់លោកបាចាស់មានឋានៈរហូតដល់ទៅគេហៅថាជាអ្នកប្រាជ្ញបណ្ឌិតទៅហើយបែជាមកថា3គុណនឹង5ស្មើ14ទៅវិញដោយអាចជំគត់នោះទៅវិញនោះតើទៅថ្ងៃមុខយើងគួរគោរពលោកថាជាអ្នកប្រាជ្ញបណ្ឌិតដែរឬទេខុងជឺសាច់ញឹមញញឹមហើយនិយាយលោមលោមថា តាមពិតលោកឆ្លៃត្រឹមត្រូវណាស់រឿងអីដែលថា3កូននិង5ມັນស្មើ15សូម្បីតែកូនក្មេងតូចៗក៏អាចគិតឃើញដែរស្មុំនោះក៏សួររំខានទៅកັນលោកខុងជឺថាបើអញ្ចឹងហេតុអ្វីក៏លោកកាត់សេចក្តីឲ្យខ្ញុំចាញ់ទៅវិញខុងជឺបកស្រាយថាលោកក៏ដឹងច្បាស់ដែរថាអ្វីដែលខ្លួនអားអាយគឺជាការត្រឹមត្រូវរួចទៅហើយ ហើយទៅឱ្យក៏លោកចាំបាច់ទៅប្រកែកនិងអ្នកដែលមិនគោប្រកែកធ្វើអ្វីទៅខំតឹងសរសៃកោជាមួយមនុស្សដែលគ្មានតម្លៃគ្មានដឹងការពិតនោះដើម្បីអ្វីបើនរណាក៏ដឹងដែរថាលោកគឺជាអ្នកត្រូវរួចទៅហើយនោះស្មងសង្គមនោះរៀងរសាយចិត្តបន្តិចប៉ុន្តែគេនៅតែស្រពេចស្រពិលអំពីការសម្ដែងសក្តិរបស់លោកខុងជឺនៅឡើយខុងជឺដើមមន្តទៀតស្មាតតិចតិចហើយនិយាយថាម្នាក់នោះទោះជាបានចំណេញអាហារពីលោកទៅតែគេនៅតែស្រពេចស្រពិលអស់មួយជីវិត ចំណែក ਲੋ កទូម្បីជាបាត់បង់អាហារមួយពេលតែលោកទទួលបានមេរៀនដ៏មានតម្លៃមួយក្បាច់នេះទៅវិញដែរស្មុំស្គមស្ដាប់សម្លេងរបស់គុងជឺហើយកេងងក់បបណ្ដាងឹងឆ្ងល់ក្នុងចិត្តបណ្ដាលបានមេរៀនមានតម្លៃមួយក្បាច់តើមេរៀននេះគឺជាមេរៀនអ្វីទៅជួនកាលមនុស្សខ្លះទូម្បីជាធ្វើចេះដឹងក៏វាអត់ប្រយោជន៍ជាដរដែលដូច្នេះបើត្រូវធ្វើល្ងង់ខ្លៅក៏ជាការល្អម្យ៉ាងដែរបើជ្រុលថាធ្វើចេះគួរតែធ្វើចេះតែលើរឿងដែលបានប្រយោជន៍ ហើយរឿងហោចណាក៏កុំអើវាប្រាយតើជារឿងអពលទុកដល់ខ្លួនមកវិញតាមពិតទៅរឿងខុសនិងត្រូវរឿងឈ្នះនិងចាញ់ມັນមិនមែនសុទ្ធតែជារឿងដែលចាំបាច់សម្រាប់ជីវិតដែលខ្វះខាតមិនបាននោះទេមានពេលខ្លះការប្រកបរជាហួពេកវាល្អិតល្អន់ហួពេកអាចធ្វើឲ្យនឿយហត់តទៅទៅក៏មានដែរកំឡុងធម្មបុលរបស់យើងទៅជារឿងសំខាន់ធម្មបុលរបស់មនុស្សម្នេមិនម្នាក់តែមានកំណត់ទន្ទឹមនិងឲ្យខាតបងពេលវេលាជាមួយរឿងមិនទំនង យើងគួរប្រៅពេលវេលាយកចិត្តទុកដាក់ជាមួយនឹងការងារឬការសិក្សារៀនសូត្រវិញតើវាមិនប្រសើរទេឬការបើមានការចិញ្ចែងប្រកែកយើងគួរប្រញាប់សួរខ្លួនឯងជាមុនថាតើការចិញ្ចែងប្រកែកដើម្បីអ្វីទៅតើវាមានផលប៉ះពាល់ឬក៏មានប្រយោជន៍ធំដល់ដែរឬទេប្រសិនបើវាមិនមានអ្វីដែលចាំបាច់ទេធ្វើល្ងងក៏វាស្រួលម្យ៉ាងដែរព្រោះពេលខ្លះការឈ្នះដោយការបង្ខល់សត្រូវវាពុំមែនជារឿងល្អនោះឡើយជាពិសេសការប្រកែកយកឈ្នះនឹងមនុស្សឆ្កែវិញ มันស្ដាប់ផលអ្នកគួរតែដកថយចាញ់បានជាព្រះឈ្នះបានជាមារຕົកប្រាថ៌មពុលសម្រាប់ប្រើលើអ្វីដែលមានប្រយោជន៍ទៅវាប្រសើរជាងដើមដំណាំត្រូវស្រះរបងចំណាយកម្លាំងត្រូវទទួលផលសមតាមកម្លាំងมันរំលោភលើគេតែក៏មិនត្រូវឲ្យគេបំពានមកលើខ្លួនដែរមនុស្សម្នាក់ៗมันគួរសងងំឲ្យគេបំពានតាមអំពើចិត្តនោះទេ សង្គមមនុស្សក្នុងសម័យបច្ចុប្បន្នបានវិវត្តពីការប្រើអំណាចជាជាន់សង្កត់សង្កិនរបៀបរបបគ្រប់គ្រងបែបធម៌មនុស្សធម៌ខ្ល្លាយមកជារបបគ្រប់គ្រងដែលមានការគោរពសិទ្ធិមនុស្សកាន់តែប្រសើរបន្តិចម្ដងបន្តិចម្ដងមានប្រទេសជាច្រើនដែលបានកែប្រែច្បាប់ប្រព័ន្ធខ្លួនពីរបបបដិការមករបបគ្រប់គ្រងបែបប្រជាធិបតេយ្យដើម្បីលើកស្ទួយសិទ្ធិនិងគុណភាពជីវិតរបស់ប្រជាពលរដ្ឋទៅដែលមិនសូវមានឱកាសដូចដែលមានទ្រព្យសម្បត្តិនិងមានអំណាចផ្សេងៗ ទោះបីជាប្រព័ន្ធគ្រົບគ្រងបានផ្លាស់ប្តូរច្បាប់ឲ្យបានល្អប្រសើរសម្រាប់ជាប្រយោជន៍ដល់មនុស្សទូទៅយ៉ាងនេះហើយក៏ដោយសម័យខ្លួនម្នាក់ៗដែលជាម្ចាស់ជីវិតរបស់ខ្លួនក៏ត្រូវតែជះតទទួលស្គាល់និងការពីអ្វីដែលជាសិទ្ធិស្របច្បាប់របស់ខ្លួនផងដែរព្រោះជាទូទៅមនុស្សមួយចំនួនមិនសូវយល់ចិត្តទុកដាក់លើរឿងសាមញ្ញៗក្រៅពីរឿងខ្លួនឯងនោះឡើយឧទាហរណ៍ភ្លេចខ្លួនតែបន្តិចគេនឹងលួចរំកិលរបងឬដើកខ្សែលើជាមិនខានប្រការសំខាន់ជាងម្នាក់ៗ ត្រូវតែស្វែងយល់ឲ្យបានច្បាស់ឲ្យបានដឹងថាតើតើខ្លួនមានសិទ្ធិអំណាចអ្វីខ្លះមានកម្រិតណាតើខ្លួនអាចឆ្លើយតបនឹងទទួលពីអ្វីដែលគេបំពានមកលើយើងសិទ្ធិរបស់អ្នកណាដែលគ្រូសាមានឋានៈក្រីក្រលំបាកវង្វេងវើយត្រូវចំណាយពេលទំនេរក្រៅពីរៀននៅសាលានិងធ្វើជាគ្រូបង្រៀនក្រៅម៉ោងនៅតាមកេហាថារបស់ត្រកូលអ្នកមានផ្សេងៗដើម្បីរកចំណូលបន្តការសិក្សានៅមហាវិទ្យាល័យ ពីខែកន្លងមកហើយដាវៀងវើបានមកបង្រៀនក្រៅម៉ោងនៅគេហដ្ឋានរបស់លោកលីនៅថ្ងៃនេះលោកលីបនហៅវៀងវើដើម្បីមកជួបហើយប្រកបប្រា chn ួលដល់នាងលោកលីនិយាយថាអង្គុយចេះតើវៀងវើថ្ងៃនេះយើងគិតថ្លៃបង្រៀនឲ្យនាងតែយ៉ាងម៉េចដែរនាងបង្រៀនបានមួយរយៈទៅហើយនាងមកចិត្តត្រូវការយកលុយទៅប្រើប្រាស់ជាមិនខានមើលទៅនាងហាក់រួចជាមិនសូវនិយាយស្រេចអ្វីនោះឡើយបើចាំតម្រ่อมឲ្យនាងហើបមកខ្លួនឯងប្រហែលជាមិនងាយទេមើលទៅ អឺអញ្ចឹងបានប្រំប្រែងគ្នាថ្លៃបង្រៀនរបស់នាងមួយខែប្រហែល400ដុល្លារតាមមិនទេវៀងវើឆ្លើយថា600ដុល្លារលោកលីនិយាយថាមិនមែនទេឬ400ទេតាខ្ញុំបានគាត់ຕົកហើយខ្ញុំបងថ្លៃឲ្យគ្រូគ្រប់គ្នាមួយខែ400ដុល្លារជារហូតមកនាងបង្រៀនបាន2ខែហើយវៀងវើឆ្លើយថាមែនហើយគឺបាន2ខែ5ថ្ងៃលោកលីក៏បានបន្ទរថាគឺបានតែ2ខែគត់ កាន់តែខ្ញុំក៏ຕົកអញ្ចឹងមានន័យថាខ្ញុំត្រូវបង់ថ្លៃឲ្យអ្នកឯង800ដុល្លារតែត្រូវកាត់15ថ្ងៃព្រោះក្នុង15ថ្ងៃនេះអ្នកឯងមិនបានបំរៀនអ្វីដល់អាលីនទេគឺក្រាន់តែមកធ្វើជាមិត្តលេងជាមួយគ្នាប៉ុណ្ណោះក្រៅពីនេះនៅមានថ្ងៃឈប់3ថ្ងៃទៀតខ្ញុំពិតជាចាំមិនខុសទេវៀងវើយឡើងមកក្រហមងងាងភ្លាមៗនាងខឹងយល់ខ្លួនចម្រោបយកដៃក្តាប់ជាអោវជាប់ប៉ុន្តែនាងខំសង្កត់ចិត្តដោយមិននិយាយស្តីអ្វីទាំងអោះ បានត្រឹមតែសំឡឹងមកលោកលីដែលភៀបក្តៅករហើយបំណងលោកលីបានកាត់15ថ្ងៃនិងថ្ងៃឈប់សម្រាប់3ថ្ងៃទៀតគិតជាប្រាក់តើឃើញ234ដុល្លារអាលីនឈឺ4ថ្ងៃមិនបានរៀនឯនាងឈឺ3ថ្ងៃមិនបានបង្រៀនប្រពន្ធខ្ញុំអនុញ្ញាតឲ្យនាងឈប់សម្រាប់ដូច្នេះត្រូវកាត់85ដុល្លារទៀតអញ្ចឹងប្រាក់ដែលនៅសល់481ដុល្លារតើត្រូវទេវៀងវើយភ្នែកឡើងក្រហមមានទឹកភ្នែករលិញរលង ចាប់ផ្ដើមមានកម្ដៅភ័យភ័យចេញពីក្នុងខ្លួនមកពីក្បាលហើយក៏កណ្ដាស់ឆ្អែតឆ្អែតនាងយកដៃឆ្ល í ជ្រមុះចុះឡើងចុះឡើងអារម្មណ៍ជ្រុបបោកជ្រុបបោករកថាមិនត្រូវប៉ុន្តែនៅតែមិនព្រមនិយាយស្ដីអ្វីមួយម៉ាត់ជាដដែលលោកលីក៏បានបន្តថាប៉ុន្មានថ្ងៃមុននាងធ្វើឲ្យត្រណប់ប៉ុន្តែរបស់ខ្ញុំបែកដូច្នេះខ្ញុំត្រូវកាត់25ដុល្លារទៀតតាមប៉ិតតម្លៃរបស់វាថ្លៃជាងនេះច្រើនណាស់ប្រូចីរបស់កម្មងឲ្យគេធ្វើពីក្រៅប្រទេស នាងក៏ប្រហែលជាដឹងដែរថាតាំងពីមកធ្វើការនៅទីនេះរបស់របបផ្ទះរបស់ខ្ញុំត្រូវខូចខាតដោយសារតែនាងមិនទឹកនោះទេថ្ងៃមុនដោយសារតែការធ្វើប្រ hại របស់នាងបានបណ្តោយឲ្យអាលីនឡើងដើមឈើរហូតរហែកអាវទាំងថ្មីហេតុនេះត្រូវកាត់50ដុល្លារទៀតបាត់អុសបីជើងមួយគូក៏ប្រុសតែនាងដែរត្រូវសង60ដុល្លារហើយការពេលថ្ងៃទី9ខែមុននាងសុំបើកលុយមុនផងដែរវៀងវួយបានឆ្លើយថាខ្ញុំមិនបានបើកលុយមុននោះទេនាងប្រកែកទាំងគោះចិត លកលីបន្តថានៅក្នុងបញ្ជីរបស់ខ្ញុំនេះទៅប្រាក់ខែរបស់នាង481ដុល្លារកាត់ប្រាក់ដែលបើក135ដុល្លារនិង50ដុល្លារទៀតបានការពីមុននេះបន្តិចអញ្ចឹងប្រាក់ដ াইনোস លគឺមានត្រឹមតែ296ដុល្លារប៉ុណ្ណោះវៀងវើយមានទឹកភ្នែករលិងរលោងពេញភ្នែកទាំងសងខាងជ្រមោះដ៏មុតស្រួចស្អាតរបស់នាងចាប់ផ្ដើមហូរចេញពីជ្រមោះរបស់នាងដោយជាក្មាញ់ស្រីមើលទៅគួរឲ្យអាណិតខ្លាំងណាស់ នាងនិយាយដោយសំឡេងយឺតៗថាមានតែម្ដងគត់ដែលខ្ញុំបានបើកលុយพิพิធ្យារជាតិរបស់លោកគឺ20ដុល្លារព្រោះកាលណោះខ្ញុំភ្លេចកបបនឹងអត្តធអត់មានលុយជាប់នឹងខ្លួនតើបានជាខ្ញុំខ្ចីប្រាក់នោះលោកលីនិយាយថាបើអញ្ចឹងមានតែខ្ញុំភ្លេចកត់ជោគបញ្ជីដូច្នេះត្រូវកាត់ថែម20ដុល្លារទៀតតើអ្នកឯងបានខ្ចីพิพิធ្យារជាតិរបស់ខ្ញុំនេះយកទៅគឺជាប្រាក់ខែរបស់នាងឯងគឺនៅសល់276ដុល្លារវៀងវើទទួលយកលុយទាំងកដុះកដួក្នុងចិត្ត ប្រំទាំងនាយ័យដោយសំឡេងតិចតិចថាអរគុណលោកលីក្រោកចេញពីកៅអីដើរក្រពាត់ដៃចូលទៅក្នុងបន្ទប់ដូចជាមានអ្វីមួយមករំខានចិត្តគាត់ជាខ្លាំងគាត់បានលះទុកអ្វីមួយប៉ុន្តែគាត់មិនទាន់បញ្ចេញគឺបានត្រឹមតែសួរទៅវៀងវួយថាតើហេតុអ្វីបានជានាងត្រូវអរគុណដល់ខ្ញុំនាងធ្វើការ២ខែបានតបតัวប្រាក់ឈ្នួលតែ276ដុល្លារឬមួយប្រាក់ត្រឹមប៉ុណ្ណេះនាងអាចចាយវីគ្រប់គ្រាន់នៅក្នុងរយៈពេល២ខែមកនេះវៀងវើឆ្លើយថា ប្រុសលោកបានបងប្រាក់ឲ្យខ្ញុំលោកលីនិយាយថាតាមពិតទៅនាងគួរតែបានប្រាក់ឆ្នាំ1200ដុល្លារឯណោះប៉ុន្តែពេលនេះនាងទទួលបានត្រឹមតែ276ដុល្លារទៅវិញនេះជាការកេងប្រវ័ញ្ចស្រស់ស្រស់នៅណាក៏ដឹងដែរការប៉ັດនេះគឺជាការបោកប្រាស់លុយរបស់នាងរឿងអីដែលនាងត្រូវនិយាយពាក្យថាអកុសលជាមួយនឹងខ្ញុំអញ្ចឹងវៀងវើឆ្លើយថាមានកន្លែងខ្លះគេមិនអោយសោះក៏មានដែរលោកលីក៏និយាយថាមាន እን ចឹងដែរឬនាងនិយាយលេងតិចដឹង បើសិនថ្ងៃនេះទៅហើយនៅមានមនុស្សហ៊ានធ្វើដល់ថ្នាក់នឹងទៀតឬនាងកំភៃអីខ្ញុំធ្វើលេងទេតាមពិតទៅខ្ញុំគ្រាន់តែចង់ឲ្យនាងរៀនពីមេរៀនអក្សរអក្សរខ្លះខ្លះប៉ុណ្ណោះរឿងខ្លះដែលយើងស្មានថាវាមិនអាចទៅរួចវាក៏អាចទៅរួចដែរនេះគឺជាលុយ1200ដុល្លារដែលនាងត្រូវទទួលបានខ្ញុំបានដាក់វានៅក្នុងសម្បុតទុកឲ្យនាងតាំងពីដំបូងមកម្ល៉េះអ្វីដែលខ្ញុំមិនបញ្ជាក់នោះគឺថា តើមូលហេតុអ្វីបានជានាងមិនព្រមទៅវាអ្វីសោះហេតុអ្វីបានជានាងលើស្ងៀមហើយព្រមចូលចိုင်းដូចនេះឬមួយនាងគិតថាខ្លួនអាចរស់នៅលើលោកនេះបានស្រួលដោយការបិទបាំងមិនហ៊ាននិយាយស្ដីឬដោយអាការៈដ៏ទន់ជ័យបែបនេះលោកលីមិនចាំឲ្យវៀងវើឆ្លើយតបនោះទេគាត់ក៏និយាយតបភ្លាមដោយគាត់ដឹងច្បាស់ថាវៀងវើប្រកាសជាមិនបាននិយាយដោះសារឲ្យខ្លួនឯងបានជាដាច់ខាតនាងដឹងថា ដែលបិទបាំងដោយស្ងៀមបាត់នេះវាគឺជារឿងដូចតែជួយលើកទឹកចិត្តដល់ពួកពួកកេងប្រវ័ញ្ចនៅឈាមរបស់អ្នកដតីឲ្យកាន់តែបានចិត្តឲ្យកាន់តែប្រហើនឡើងប្រហើនឡើងដូច្នេះចាប់ពីថ្ងៃនេះតទៅបើត្រូវប្រជុំមុខជាមួយនឹងហេតុការដល់ថ្ងៃនេះទៀតនាងមិនគួរនៅស្ងៀមធ្វើជាមិនដឹងមិនឮនោះទេគឺត្រូវតែក្លាហានចេញមុខការពារសិទ្ធិរបស់ខ្លួនបើយើងមិនគិតគូរលើខ្លួនឯង dans ಸಂ คมថាអ្នកតន្ត្រីគេជឺស្អាតជាម្ចាស់ខ្លួនឬត្រូវប្រហែលផ្លែវៀងវើយទទួលបានយកទាំងញញឹមសង្កត់ថាកន្លងមកនេះនាងប៉ិតជាមានតម្លប់ដោយអវ័យដែលលោកលីបាននិយាយមែនក្នុងអារម្មណ៍ទឹកមុខនិងកែវភ្នែករបស់នាងបង្ហាញឲ្យឃើញថានាងពុំមែនទទួលបានត្រឹមតែប្រាក់2ខែគ្រប់ចំនួនប៉ុណ្ណោះទេនាងបានទទួលកំណត់ទ្រព្យដ៏មានតម្លៃបំផុតពីលោកលីដែលនាងនឹងប្រៅរឿងមួយនេះដើម្បីធ្វើជាអាវុធការពារខ្លួននាង delay ខាងមុខទៀតផងដែរ ជីវិតមនុស្សយើងនៅលើលោកនេះពិតជាមិនអាចងប់ងល់ទៅលើការស្វែងរកមេប្រាក់សម្ភារៈនិយមតែមួយយ៉ាងឬពុំគួរឲ្យដំណ័យថាលុយសំខាន់ជាងអ្វីៗក៏ពិតមែនតែចំពោះផលប្រយោជន៍ដែលខ្លួនត្រូវបានទទួលអ្នកក៏មិនត្រូវឲ្យជន់ខលខូចមករំដំយកទៅដោយងាយៗនោះដែរកម្លាំងញាឈាមរបស់អ្នកសិទ្ធិរបស់អ្នកគឺជាដំណ័យតបស្នងដើម្បីលើកកំពស់ជីវភាពរបស់អ្នកយើងមិនអាចធ្វើរឿងស្អੰងពេកតែក៏មិនអាចធ្វើទុនជ្រៃពេក ពលឲ្យអ្នកដតីគេមើលងាយយើងបាននោះទេការតស៊ូរបស់មនុស្សយើងដើម្បីបានរួចផុតពីរបបទាសកររបបជីឈួនសង្កត់សង្កិនគ្រប់បែបយ៉ាងរហូតដល់សពថ្ងៃនេះនោះសតតែជាទង្វើដើម្បីឲ្យមនុស្សម្នាក់ៗបានទទួលប្រយោជន៍គ្រប់បំផុតពីផលិតផលកិច្ចការដែលខ្លួនបានធ្វើនោះឯងសេចក្តីសុខរបស់មនុស្ស អាស្រ័យលើការយល់ដឹងរបស់មនុស្សម្នាក់ៗផងដែរយើងគ្រប់សិទ្ធប្រយោជន៍របស់អ្នកដតីហើយក៏មិនឲ្យអ្នកដតីមកបំពានលើសិទ្ធប្រយោជន៍របស់យើងដែរប្រសិនបើយើងអាចធ្វើបានបញ្ហាទំនាស់រវាងមនុស្សនឹងមនុស្សក៏អាចនឹងធូរស្រាលបានយ៉ាងច្បាស់ជាមិនខានទ្វេដ្បិតតែច្បាប់ធម្មជាតិឬច្បាប់រដ្ឋបានកំណត់សិទ្ធស្មើគ្នាតែបែបបទទទួលផលរបស់មនុស្សមានផ្សេងៗពីគ្នាហេតុនេះ បើយើងក្រំតែរងចាំឲ្យអ្វីល្អៗកើតឡើងដោយពុំខ្លាចណាស់តស៊ូដោយខ្លួនឯងនោះអ្នកមិនអាចរោគមនុស្សល្អបែបដូចលោកលីបាទដោយងៀងៗនោះឡើយ លោកតើអនាគតសង្ឃឹមថានឹងដោះស្រាយចំពោះទៅរករបបមួយដែលមានការគ្រប់សិទ្ធិប្រយោជន៍រវាងគ្នាទៅវិញទៅមកប៉ុន្តែនោះគឺជារឿងអនាគតដែលមិនដឹងថាតើពេលណាវានឹងមកដល់បញ្ហាសំខាន់វាអាស្រ័យនៅលើសម័យបច្ចុប្បន្នដែលថាតើយើងម្នាក់ៗមានស្មារតីគោរពនិងអនុវត្តនិងសេចក្តីក្លាហានដើម្បីការពៀសិទ្ធិប្រយោជន៍ដល់កម្រិតណានោះឯងតើអ្នកយល់ថាវីដេអូមួយនេះពិតជាអាចជួយដល់មនុស្សគ្រប់គ្នាបានដែរឬទេ តែអ្នកយល់ថាវីដេអូមួយនេះពិតជាអាចជួយដល់យុវវ័យបច្ចុប្បន្នដែលកំពុងឡងភង់ខ្លួនទៅនឹងភាពឯកោនិងការបោះបង់ក្នុងក្តីសុបិនរបស់ខ្លួនឯងដោយមិនខ្វល់ខ្វាយពីការតាំងចិត្តនិងការបំពេញភារកិច្ចដែរឬទេបើសិនជាលោកអ្នកយល់ថាពិតជាល្អប្រសើរមែននោះលោកអ្នកក៏ត្រូវតែចុច Like ឬក៏ចុច Like សម្រាប់បងប្អូនប្រិយមិត្តដែលទើបតែចូលទស្សនាដំបូងលោកអ្នកគ្រាន់តែចុចទៅលើពាក្យ Subscribe និងសញ្ញារូបកណ្ដឹង បងលោកអ្នកយល់ថាវីដេអូទាំងនេះពិតជាមានតម្លៃសម្រាប់លោកអ្នកនោះរងពេទ្យនៃក្រុមការងារវ៉ាវខ្ញុំទាំងអនគីអាប់ឡូតវីដេអូថ្មីៗតទៅទៀតជាភិកបន្តនិងលូតអាឡឺនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តិក្រុមការងារវ៉ាវសូមអរគុណចំពោះការលើកទឹកចិត្តនិងការចូលរួមខមមិន មិនថា comment រីគុណក្នុងនៃស្ថានភាពឬ comment សរសើរនោះទេក្រុមការងារខ្ញុំទាំងអគ្នានឹងរីករាយក្នុងការបំពេញតួនាទីក្នុងការផ្ដល់ជូនទៅកាន់អស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាបន្តបន្តដោយមិនចេះเหนื่อยហត់នោះឡើយបើលោកអ្នកចង់ដឹងថាតើក្រុមការងារវ៉ាវមានផលិតកម្មវិធីល្អអ្វីខ្លះជូនទៅកាន់ជំនុំចិត្តលោកអ្នកគ្រាន់តែចុចទៅក្នុង link description ដែលក្រុមការងារវ៉ាវខ្ញុំបានដាក់នៅពីខាងលើតាម video នោះទៅ លោកអ្នកនឹងឃើញអំពីអត្ថប្រយោជន៍នៃការរៀបចំជួលនៅ Channel YouTube ជាច្រើនតាមសបុបែកដែលលោកដូចស្រីដែលនាងកញ្ញាត្រូវការគ្រាន់តែចុចទៅលើ Link មានន័យថាចុចទៅលើភាសាអង់គ្លេសនៅខាងក្រោយអ្នកអក្សរខ្មែរតាម Link ដែលសរសេរត្រៃត្រៃនោះទៅនឹង load ចុះទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកនៅ Channel YouTube ថ្មីមួយទៀតតាមតម្រូវការរបស់លោកអ្នកហើយក្រុមកងវាលខ្ញុំទាំងអស់គ្នាអរគុណចំពោះការស្រឡាញ់និងការគ្រប់គ្រងនិងការលើកទឹកចិត្តរបស់លោកអ្នក ជប់គ្នានៅវីដេអូល្អៗក្រោយៗទៀតសូមអរគុណសូមគោរពលា